Alhamdulillah, chấp đảo. بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا وحبيبنا محمد صلى الله عليه وسلم، وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. اللهم لا علم لنا إلا ما علمتنا، وعلمنا ما ينفعنا، وزدنا علما. ثم أما بعد، فالسلام عليكم ورحمة الله وبركاته. Chịp thăm thôm group chung phu Ustaz Tempi, Ustaz Ghazali, nâng Ustaz Musa bin Ahmad. Hãy có xôm group sva kum chung phu bong phôn tên ọt đại công phụng tại tam đàn tu sana kâm bị thi rồi bỏ dương nè bên ích tam rồi dịa phê bê tà ca áp rung âm phí Islam. ហើយប្រធានបទរបស់យើងថ្ងៃនេះដូចបានជម្រាបជូនបងប្អូនទាំងអស់គ្នារួចហើយគឺការរៀបចំសពតាមច្បាប់អ៊ីស្លាមហើយតាមពិតទៅប្រធានបទនេះមានសាច់រឿងច្រើនដែលយើងត្រូវយកមកចែកជូនរំលែកជូនបងចែករំលែកជូនបងប្អូនទាំងអស់គ្នាតែយើងអាចថាជាដំណាក់កាលដោយកម្មវិធីរបស់យើងថ្ងៃនេះយើងលើកយកត្រឹមតែ3ចំណុចទេហើយកម្មវិធីយើងលើកក្រោយទៀតអ៊ីនសាអល់ឡោះយើងនឹងលើកជូនបន្តនៅសាច់រឿងដែលតាក់ទងនឹងប្រធានបទរបស់យើងអញ្ចឹងអ្វីដែលយើងចង់ចូលរួមចែករំលែកចំពោះប្រធានបទរបស់យើងថ្ងៃនេះគឺទី1គឺយើងនិយាយអំពីសារទៅកាន់អ្នកជំងឺហើយទី2សារទៅកាន់អ្នកដែលចូលរួមមានវត្តមាននៅជាមួយនឹងអ្នកជំងឺនៅពេលដែលគាត់ចិត្តស្លាប់នឹងគួរតែធ្វើយ៉ាងម៉េចខ្លះហើយទី3នោះគឺជាសារសម្រាប់ក្រុមគ្រួសារនិងសាច់ញាតិនៃសពអញ្ចឹងនេះវាជាចំណុច3ធំធំហើយយើងនឹងព្យាយាមចែករំលែកនៅអ្វីដែលយើងអាចធ្វើទៅបានតាមរយៈពេលវេលារយៈពេល1ម៉ោងអ៊ីនសាអល់ឡោះពួកយើងនឹងព្យាយាមធ្វើយ៉ាងណាកំណត់ពេលវេលាឲ្យបានអ៊ីនសាអល់ឡោះហើយសារជាថ្មីក៏សូមគោរពស្វាគមន៍និងថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់ដែលចំណាយពេលវេលាដ៏មានតម្លៃដើម្បីតាមដានស្ដាប់នៅការចែករំលែកនៅចំណេះដឹងរបស់ពួកយើងទាំងអស់គ្នានៅពេលនេះហើយសង្ឃឹមថាវាជាប្រយោជន៍សម្រាប់ពួកយើងទាំងអស់គ្នាក្នុងការស្វែងយល់និងអនុវត្តតាមនៅអ្វីដែលជាមាគ៌ាជាមិនហិច្ចរបស់នៃសាសនាអ៊ីស្លាមរបស់យើងតាមរយៈអល់គីតាបគម្ពីរអល់កុរអានក៏ដូចជាសន្និសីទរបស់ព្រះករាយើងមូហាម៉ាត់ ṣ ល្លោះ ʿ អាឡៃហ៊ី ວະ សាឡាំជាការពិតទៅប្រធានបទនេះមានសារៈសំខាន់មែនទែនព្រោះវាជាយើងអាចថាវាជាផ្នែកទី2នៃជីវិតរបស់យើងក្នុងការរស់នៅលើទុនយ៉ានេះយើងបានមកផ្នែកហើយតែនៅពេលស្លាប់ក៏វាជាការជូនដំណើរសម្រាប់អ្នករស់រយៈអ្នកនៅរស់វាជាការជួបដំណើរវាជាការរៀបចំចុងក្រោយសម្រាប់សាច់ញាតិបងប្អូនឬក៏មិត្តភ័ក្តិរបស់យើងហើយសម្រាប់អ្នកដែលស្លាប់ក៏ជាទីបញ្ចប់ជាដំណាក់កាលចុងក្រោយនៃជីវិតរបស់គាត់នៅលើភពផែនដីឬក៏ dunya យើងនេះផងដែរអញ្ចឹងយើងមើលតើនៅក្នុងច្បាប់នៃសាសនាអ៊ីស្លាមយើងបានផ្ដាំផ្ញើឬក៏រំលឹកអ្វីខ្លះទាក់ទងនឹងចំពោះអ្នកជំងឺ
នៅពេលដែលគាត់ទទួលនៅជំងឺថាគេថាទទួលរងនៅជំងឺនេះថាគាត់គួរឬក៏ត្រូវអនុវត្តឬក៏ត្រូវបំពេញអ្វីខ្លះហើយយើងនឹងមានវាគ្មិនយើងអូសាសវ៉ាសាលីតែលោកដូចជាគាត់ដាច់ទៅវិញដោយសារតែបញ្ហាសេវាឬក៏យ៉ាងម៉េចក៏សូមមកអស់សូមខន្តីអភ័យទោសផងដែរព្រោះរហូតមកដល់ពេលនេះហើយយើងនៅតែមិនទាន់មានឱកាសអាចជួបជុំគ្នាដើម្បីធ្វើការ live ផ្ទាល់ពីជួបជុំគ្នាទេសង្ឃឹមថានៅពេលខាងមុខឆាប់ឆាប់នេះយើងនឹងមានឱកាសអាចអង្គុយជុំគ្នាអ៊ីនសាអល់ឡោះបើទោះថាអង្គុយឃ្លាតគ្នាបន្តិចក៏ប៉ុន្តែនៅកន្លែងតែមួយវាដូចជាកក់ក្ដៅជាងនៅកន្លែងឃ្លាតឆ្ងាយពីគ្នាហើយឃើញថាបងប្អូនអល់ហាំឌូលឡាមានចំនួនអ្នកចូលមើលទស្សនាហ្នឹងក៏ច្រើនដែរហើយតែឥឡូវនេះវាមិនអត់ទាន់ឃើញមកវិញចាំមើលសាសនារាសាលីបន្តិចព្រោះតែប៉ុតកម្មវិធីតម្រូវឲ្យគាត់ចូលរួមចែករំលែកនៅប្រធានបទរបស់យើងមុនតែឥឡូវដូចជាស្ងាត់ឈឹងសំរោគចាំសំអភ័យទោសសំចាំបន្តិចមកខ្លាចគាត់មកវិញបើមិនចឹងទេយើងចាប់ដើមទៅសរសេរមកវិញហើយអាល់ហាំឌូលឡាអូមកវិញសាសទទួលបានច្បាស់ទេសាសសាលីអាឡៃគុំសាឡាមរ៉ាតុលឡាម្ដងទៀតមកអូយ៉ាមិនទាន់ចាប់ដើមទេព្រោះនៅចាំឧស្សាហ៍វិលមកវិញព្រោះមិញឃើញទៅបាត់អញ្ចឹងជាកិច្ចចាប់ដើមនៃកម្មវិធីរបស់យើងថ្ងៃនេះគឺខ្ញុំសូមគោរពជ័យឧស្សាហ៍សាសាលីបន្សល់ឯងដើម្បីធ្វើការចូលរួមចែករំលែកនៅសារទៅកាន់អ្នកជំងឺតើអ៊ីស្លាមបានផ្ដល់សារឬក៏បានរំលឹកឬក៏ផ្ដល់សេចក្តីណែនាំបែបណាខ្លះចំពោះអ្នកជំងឺនៅពេលដែលគាត់ទទួលរងនៅបាឡាទទួលរងនៅការសាក់លបងនេះអំពីអល់ឡោះជាម្ចាស់ចឹងសូមអូសាសវ៉ាសាលីផ្ដល់ជូនអ្វីដែលអូសាសបានត្រៀមសម្រាប់កម្មវិធីរបស់យើងនៅពេលនេះសូមគ្រប់ជ័យហ្វាលីតហ្វាតលម៉ាស្គូរ៉ាលិលរ៉ហ្មានរ៉ហ្មានអាលហាំឌូលីឡាហ៊ីរ៉ាប៊ីលអាឡាមីនវ៉ាសសាឡាតវ៉ាសសាឡាមអាឡាអាស្រ្អ្វីលអានបីយ៉ាវលមូរ៉ាសាលីននាប៊ីណាមូហាំម៉ាឌីវ៉ាអាឡាអាលីហ៊ីវ៉ាសហាប៊ីហ៊ីវ៉ាម៉ាន់តាប៊ីហ៊ុមបិអសាឌីឡាយូមីឌីនអម៉ាបាالسلام عليكم ورحمة الله تعالى وبركاته ជាបឋមសូមគោរពបងប្អូនទាំងអស់ដែលតែងតែយកចិត្តទុកដាក់នឹងតាមដាននៅក្នុងកម្មវិធីអប់រំនៃសាសនាឥស្លាមរបស់យើងដែលពួកយើងជាគ្រូអប់រំនេះគឺតែងតែចែករំលែកនៅអ្វីដែលយើងមានហើយអ្វីដែលជាការសោកស្ដាយអស់នៅកម្មវិធីចាប់ផ្ដើមគឺតែមានការរួមគ្នាសូមអភ័យទោសផងហើយនឹងសូមអរគុណចំពោះស្ដាប់ទាំងពីរស្មាតហើយនឹងស្ដាប់ឧស្សាហ៍មកក៏ដូចជាអ្នកដែលបានជួយក្នុងកម្មវិធីនេះដូចជាស្ដាប់រំលីនៅខាងបាត់បងអញ្ចឹងក្នុងការចែករំលែករបស់ខ្ញុំពីរខ្ញុំសូមរំលឹកអំពីអ្នកជំងឺនៅក្នុងសាសនាឥស្លាមរបស់យើងធម្មតានៅក្នុងត្រកំច្បាប់សាសនាឥស្លាមយើងគឺមានការរំលឹកគ្រប់ច្រកលោហៈទាំងអស់ចង់សំដៅទៅលើថាត្រកំច្បាប់ដែលតែងតែដាស់តឿនរំលឹកសម្រាប់អ្នករស់អ្នកឈឺក៏ដូចជាអ្នកដែលដែលតែអស់សង្ឃឹមនៅក្នុងជីវិតនោះគឺមានតែងតែមានច្បាប់រំលឹកទាំងអស់ដូច្នេះយើងទាំងអស់គ្នាទាមទារនូវការដើរទៅលើបន្ទាត់ច្បាប់របស់សាសនាឥស្លាមដែលដឹកនាំដោយជាករីមូហាំម៉ាត់សុលឡាឡោះអាឡៃហ៊ីសាឡាមសម្រាប់អ្នកជំងឺជាធម្មតាមនុស្សហេតុអីបានមានច្បាប់តែងតែរំលឹកសម្រាប់អ្នកជំងឺដោយសារ
ភាសាមួយដែលយើងតែនិយាយថាអ្នកឈឺនេះហើយគឺជាអ្នកដែលច្រើនតែស្លាប់ដល់តែអញ្ចឹងដើម្បីយកឱកាសមុននៅគាត់អស់សង្ឃឹមនេះអស់ឱកាសនេះគឺមានការរំលឹកដោយច្បាប់ថាតើគាត់គួរធ្វើអ្វីខ្លះសម្រាប់អ្នកដែលឈឺណាចឹងទី1នៅក្នុងសាសនាឥស្លាមគឺទាមទារឲ្យអ្នកដែលឈឺជួបនៅវិបត្តិជំងឺនេះទី1ឲ្យរីករាយចំពោះបដកដរបស់អល់ឡោះសុបហានតាឡាមានន័យថាយើងត្រូវទទួលស្គាល់ការពិតនៅអ្វីដែលអល់ឡោះបានកំណត់មកសម្រាប់មនុស្សគ្រប់គ្រប់រូបទាមទារឲ្យរីករាយនៅអ្វីដែលអល់ឡោះកំណត់មកហើយចំណុចមួយទៀតគឺឲ្យយើងស្គាល់ថានៅអ្វីដែលអល់ឡោះជាកំណត់ជាអ្នកកំណត់មកលើរូបគុលម្នាក់ម្នាក់ចឹងអ្នកណាជួបអ្នកនោះត្រូវតែមានការសុបិនបើបុគ្គលកគាត់ឈឺគឺគាត់ត្រូវតែចេះសុបិនហើយចំណុចផុតមួយផងដែរគឺត្រូវមានទស្សនៈល្អទៅម្ចាស់របស់គាត់មានន័យថាកុំយល់ថាអល់ឡោះស្អប់ធ្វើគាត់ហើយបានឲ្យគាត់ឈឺមិនមែនមានតែដូចនេះទេចឹងអល់ឡោះស្រឡាញ់ក៏ដូចជាអល់ឡោះមិនពេញចិត្តបុគ្គលណាមួយក៏អល់ឡោះសាកល្បងបុគ្គលនោះដែរដូចនេះចឹងទាំងអ្នកឈឺហើយអ្នកថាអ្នកនេះមានជំនឿក៏ឈឺទាំងអ្នកដែលមិនមានជំនឿពេញលេញក៏ឈឺដែរចឹងដូចគ្នាចឹងកុំឲ្យតែឈឺយើងឡើងអបអរសាទរយើងហើយមិនសប្បាយចិត្តទៀតគាត់មានតែចិត្តទេរ៉ាស៊ូលុលឡោះសល្លឡោះអាឡាមលោកបានបញ្ជាក់ប្រាប់យើងជុំវិញបញ្ហាថាពេលដែលអ្នកមូស្លីមម្នាក់ទោះបីក្នុងស្ថានភាពណាក៏ដោយគឺគាត់ត្រូវតែសបគឺគាត់ជោគជ័យយើងមើលប្រសាសន៍របស់រ៉ាស៊ូលុលឡោះអាឡាមលោកបានមានប្រសាសន៍ថាអាយ៉ាបានលិអមរិលមុមីនអ៊ីនណអមរហូគុលលហូខៃរវ៉ាឡៃសាហ្សាលិកាលិលីអាហាដិនអ៊ីឡាលិមុមីនអ៊ីនអសាបតហ៊ូសរសរ៉ាអ៊ូសាហ្វារ៉ាហកានខៃរុលឡាវ៉ៃនអសាបតហ៊ូដររ៉ាសាបរ៉ាហកានខៃរុលឡាមានន័យថាជាការអស្ចារ្យណាស់សម្រាប់កិច្ចការរបស់អ្នកមូស្លីមអ្នកមុមីនជាការពិតណាស់ការងាររបស់អ្នកមុមិនម្នាក់ម្នាក់គឺល្អទាំងអស់ហើយវាមិនអាចធ្លាក់ទៅលើអ្នកណាម្នាក់ក្រៅពីអ្នកមុមិនទេប្រសិនបើគាត់ជួបនៅរឿងល្អគឺគាត់ចេះសម្ដែងការអរគុណចំពោះអល់ឡោះជាម្ចាស់គឺគាត់ទទួលផានផលបុណ្យពីអល់ឡោះជាម្ចាស់ហើយប្រសិនបើគាត់ជួបនៅវិបត្តិគ្រោះថ្នាក់ផ្សេងផ្សេងឈឺស្កាត់គឺគាត់ស្លាប់ទៅពេលនោះគាត់ក៏ទទួលបានផលបុណ្យល្អពីអល់ឡោះស៊ុបហានឡាដែរអញ្ចឹងមានន័យថាទាំងស្ថានភាពទាំងពីរហ្នឹងអ្នកមូស្លីមគឺទទួលបានផលបុណ្យពីអល់ឡោះជាម្ចាស់អញ្ចឹងមិនទាមទារឲ្យអ្នកដែលឈឺស្កាត់នេះគឺត្រូវការការសុបិនណាកុំឲ្យមានការគេហៅថាងាកចេញពីការសុបិនគឺគាត់បរាជ័យហើយដូចនេះដែរសម្រាប់អ្នកដែលមានជំងឺគឺគាត់ត្រូវតែចាំបាច់លើគាត់ត្រូវឈរលើគោលការណ៍មួយច្បាស់ថាកោតខ្លាចហើយសង្ឃឹមផលបុណ្យរបស់ជាម្ចាស់កោតខ្លាចអីគឺកោតខ្លាចនៅទណ្ឌកម្មរបស់អល់ឡោះសង្ឃឹមផលបុណ្យពីអល់ឡោះសង្ឃឹមអីគឺសង្ឃឹមក្តីមេត្តារបស់អល់ឡោះជាម្ចាស់ចឹងត្រូវឈរលើចំណុចទាំងពីរនេះมันអាចខុសពីនឹងបានទេព្រោះប្រសិនបើយើងកោតខ្លាចចំពោះអល់ឡោះមានន័យថាយើងបង្កើនការធ្វើនៅអ្វីដែលយើងខ្វះខាតហើយប្រសិនបើយើងធ្វើហើយគឺយើងពិតជាសង្ឃឹមនៅក្តីមេត្តារបស់ព្រះសុខហានតាឡាយើងមើលពេលមួយនបីយើងមូហាំមាត់សល្លឡោះអាឡៃហ៊ីសឡាមពេលមួយលោកបានចូលទៅជួបយុវជនម្នាក់ដែលគាត់ឈឺគេហៅថាឈឺនៃជីវិតចុងក្រោយគាត់តែឈឺដល់សេចក្តីស្លាប់ណាពេលនោះនបីបានសួរទៅបរិភោគថាកៃហ្វតៃតៃយីឌូកាមានន័យថាតើយ៉ាងម៉េចដែរណាឯងមិនដែរគួយឯង
បរោះនោះឬក៏យុវជននេះឆ្លើយថាវ៉ាឡឡោះយ៉ារ៉ាសូលឡោះអ៊ីទីអរ៉ូឡោះវ៉ាអ៊ីនីអខោហ៊ូឌូឌូឌីមានថាខ្ញុំសូមស្បត់នឹងអល់ឡោះជាម្ចាស់ចុះអរ៉ាសូលឡោះថារូបខ្ញុំនេះពិតជាសង្ឃឹមលើអល់ឡោះជាម្ចាស់ហើយខ្ញុំក៏ខ្លាចនៅបាបកម្មរបស់ខ្ញុំដែរផកអល់រ៉ាសូលឡោះសល្លឡោះអាឡៃសាឡាមពេលនោះរ៉ាសូលឡោះសល្លឡោះអាឡាមបានមានប្រសាសន៍ថាلا يجتمعان في قلب عبد في مثل هذا الوطن إلا أعطاه الله ما يرجو وأمنه مما بما يخاف من نها كمين جت بقولنا من ده ដែល មាន ចំណុច ទាំង 2 នេះ វា រួម ចូល គ្នា នៅ ក្នុង ស្ថាន ភាព បែប នេះ មាន តែ អល់ ឡោះ ម្ចាស់ ឲ្យ បុគ្គល នោះ ទៅ តាម អ្វី ដែល គាត់ សង្ឃឹមហើយអល់ឡោះឲ្យគាត់មានលំនឹងនៅអ្វីដែលគាត់ខ្លាចខ្លាចអត់ខ្លាចអញ្ចឹងមានន័យថាការសង្ឃឹមហើយនិងការកោតខ្លាចនេះត្រូវនៅជាមួយគ្នាសម្រាប់អ្នកមូស្លីមម្នាក់សម្រាប់អ្នកដែលមានជំនឿម្នាក់ទោះបីក្នុងស្ថានភាពដែលគាត់ឈឺធ្ងន់ធ្ងរយ៉ាងណាក៏ដោយនៅក្នុងច្បាប់មិនអនុញ្ញាតឲ្យបុគ្គលម្នាក់ជាអ្នកដែលមានជំនឿអល់ឡោះប្រាថ្នាសេចក្តីស្លាប់ទេទោះបីឈឺធ្ងន់ធ្ងរយ៉ាងណាក៏ដោយព្រោះយើងនៅតែសង្ឃឹមទៅចំពោះអល់ឡោះជាម្ចាស់អ្នកខ្លះគាត់ថាពិបាកពេកលំបាកពេកឈឺយូរពេកយើងសូមពីអល់ឡោះឲ្យស្លាប់អត់បានទេគាត់ប្រសាសន៍អត់បានទេជាងយើងមើលអ្វីដែលនបីយើងបានណែនាំប្រាប់ថាហ្វេអ៊ីងកានាឡាប៊ុដាហ្វាអ៊ីលានហ្វាលយ៉ាគុលប្រសិនបើវាចាំបាច់ណាស់ត្រូវតែថាមានន័យថាគាត់វាលំបាកពេកវាអស់បន្លាយពេកពេកហើយចាំបាច់ណាស់សូមឡោះឲ្យសម្រាប់ខ្ញុំត្រូវឲ្យគាត់បើចាំបាច់ណាស់ជាមិនផុតទេឲ្យទូអើប្រភេទនេះអល់ឡោះហ្មាហ៊ីនីមាកានាទិលហៃយ៉ាទូខៃរ៉ានលីវ៉ាទូឌីអ៊ីឡាកាខៃរ៉ានលីមានន័យថាអោអល់ឡោះជាម្ចាស់សូមអល់ឡោះលន់ចោះអមេនអល់ឡន់ទុកជីវិតឲ្យលន់ចោះប្រសិនជាទុកការទុកជីវិតនេះវាល្អសម្រាប់លោកគាត់ហើយសូមអល់ឡោះឲ្យលន់ដល់សង្ខារចោះប្រសិនបើការដល់សង្ខារនេះវាល្អសម្រាប់លោកគ្រប់ឡើយជាមានន័យថាក្បាលការជឿរឿងក្រោយអល់ឡោះជាម្ចាស់ទ្រង់ជាអ្នកសម្រេចអានេះក្នុងករណីចាំបាច់ដែលថាត្រូវតែថាប៉ុន្តែអ្វីដែលច្បាប់សាសនាឥស្លាមណែនាំគឺបំពងប្រសាសេចក្តីស្លាប់របស់ព្រោះមិនត្រូវបានច្បាប់អនុញ្ញាតទេដូចនេះដែរអ្វីដែលអ្នកឈឺគួរតែធ្វើគួរតែទាំងខ្លួនគឺយើងត្រូវបន្តមើលថាតើក្នុងពេលដែលយើងសុខភាពល្អនេះយើងមានពាក់ព័ន្ធនឹងអ្វីជាកម្មសិទ្ធិរបស់អ្នកដទៃដែរឬក៏អត់ប្រសិនបើវាពាក់ព័ន្ធនឹងកម្មសិទ្ធិរបស់អ្នកដទៃមានន័យថាតើទៅនឹងបំណុលក្តីទៅទៅនឹងគូកូកម្មសិទ្ធិផ្សេងៗយើងត្រូវប្រញាប់ដោះស្រាយព្រោះរឿងនេះវាពាក់ព័ន្ធទៅនឹងបុគ្គលដែលស្លាប់ទៅហើយដូចជាពាក់បំណុលគេគឺមានបញ្ហាអញ្ចឹងទាមទារឲ្យគាត់ប្រញាប់ប្រញាល់ដែលជាពិសេសនោះគឺបើសិនជាគាត់មានបំណងចង់វាសយ័កធ្វើបណ្ដាំញាណគឺគាត់ត្រូវតែធ្វើបណ្ដាញាដោយអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់ថាមាហូអ៊ីមរីអ៊ីនមូស្លីមីនបាយាប៊ីទូឡៃឡតៃនីវ៉ាលហូសៃអ៊ុនយូរីទូអាយូស៊ីហ្វីហ៊ីអ៊ីឡាវ៉ាវ៉ាស៊ីយ៉ាទូហូមកទូបាទុនអ៊ីនដាអ៊ីនដារ៉ាស៊ីមានន័យថាអ្វីដែលជាកាតព្វកិច្ចរបស់អ្នកមូស្លីមម្នាក់បើគាត់សម្រាកនៅពេលយប់ពីយប់នេះហើយគាត់មានបំណងចង់វាសយ៉ាគឺគាត់ត្រូវតែសរសេរវាសយ័តរបស់គាត់ដាក់នៅក្បែរខ្លួនរបស់គាត់អញ្ចឹងមានន័យថានប៊ីបានជំរុញឲ្យអ្នកដែលថាខ្លួនចង់មានវាសយ័តអីមួយដោយសារជំងឺឈឺពេកមិនសង្ឃឹមថា
ជីវិតរបស់គាត់វែងឆ្ងាយនោះគឺទាមទារឲ្យគាត់មានបណ្ដាំវសិយៈព្រោះបណ្ដាំវសិយៈនេះវាពាក់ព័ន្ធទៅនឹងមរតករបស់គាត់ពេលនោះអ៊ីប្នុអាប់បាសគាត់បាននិយាយថាអ៊ីប្នុអ៊ុម៉ាត់គាត់បាននិយាយថាខ្ញុំពេលដែលខ្ញុំឮនៅពីយើងមូហាម៉ាត់សឡាមលោកនិយាយដូចនេះគឺខ្ញុំតែងតែសរសេរវសិយៈរបស់ខ្ញុំគឺរៀងរាល់យប់អ្វីដែលខ្ញុំចង់សរសេរខ្ញុំសរសេរទុកហាប់នេះអត់ឲ្យរំលងទេចឹងការវសិយៈនេះគឺជាការមួយដែលអ្នកតែងតែឈឺនេះគឺតែងតែមានបណ្ដាញប៉ុន្តែវសិយៈដែលត្រឹមត្រូវគឺត្រូវសិក្សាអំពីវសិយៈផងដែរថាវសិយៈនេះគឺច្បាប់បានអនុញ្ញាតឲ្យធ្វើបណ្ដាញទៅចំពោះអ្នកដែលទទួលមរតកខ្លួនទេឬក៏លើសពី1ភាគ3នៃលុយកាក់របស់គាត់ដែលសល់ត្រចៃមរតកគឺមិនអាចឲ្យទេអញ្ចឹងវាមានពាក់ព័ន្ធនឹងបញ្ហានេះគឺលក្ខខណ្ឌរបស់វសិយៈគឺត្រូវតែទៀតផុតអំពី2ប្រការនេះចំណុចមួយទៀតដែលអ្នកជំងឺគួរតែមានការប្រុងប្រយ័ត្នបំផុតនោះតើទៅនឹងបញ្ហាវសិយៈនេះសូមកុំធ្វើបណ្ដាំញើណាដែលពាក់ព័ន្ធទៅនឹងថាបំពេញទៅលើសិទ្ធិដតីឬក៏បណ្ដាំញើជាលក្ខណៈខុសនឹងច្បាប់របស់អ៊ីស្លាមបណ្ដាំញើនឹងធ្វើអំពើម៉ាស៊ីតឧទាហរណ៍ថាបុគ្គលខ្លះគាត់ធ្វើបណ្ដាំញើដែលយើងតែងតែទទួលបានសំណួរពីមេតុរបស់យើងដែលគាត់សួរថាតើហុគមវាយ៉ាងម៉េចឧទាហរណ៍ថាបុគ្គលម្នាក់ការគាត់នៅរស់នឹងក៏តែងតែចូលចិត្តចំណីអាហារប្រភេទណាមួយចឹងដល់ពេលដែលគាត់មុនគាត់កូឡាមនេះគាត់តែងតែបណ្ដាំញើកូនចៅរបស់គាត់ដែលជាវាសិយាគាត់ថាពេលដែលគាត់កូឡាមទៅនេះផុតទៅហើយនេះកូនត្រូវតែគេថាធ្វើជាប្រចាំឲ្យគាត់នៅនំបញ្ចុកនំអីទៅហើយនេះហតិយៈឲ្យគាត់អញ្ចឹងបណ្ដាំញើនេះវាជាបណ្ដាំញើដែរមិនមាននៅក្នុងច្បាប់សាសនាអ៊ីស្លាមទេអញ្ចឹងមិនត្រូវយកអនុវត្តទេបណ្ដាំញើនេះឬក៏បណ្ដាំញើផ្សេងផ្សេងទៀតតើទៅនឹងបញ្ហាវរៈឧទាហរណ៍ថាឪពុកម្នាក់គាត់មានកូន3 4នាក់ប៉ុន្តែគាត់បានធ្វើបណ្ដាំញើថាលុយកាក់ដែលគាត់ទៅសល់ជាមរតកនេះគឺគាត់អត់ឲ្យកូនម្នាក់នេះទេតែកូនផ្សេងផ្សេងគេចាស់បណ្ដាំញើនេះគឺអត់ត្រូវទេព្រោះកូនត្រូវទទួលបានកម្មសិទ្ធិទាំងអស់ស្មើស្មើគ្នាដរាបណាគាត់មិនពាក់ព័ន្ធនឹងប្រការដែរហាមក្នុងការទទួលមរតកទេចឹងកន្លែងនេះគឺត្រូវមានការប្រុងប្រយ័ត្នចំពោះការបណ្ដាំញើព្រោះបណ្ដាំញើណាហើយដែលជាប្រការសលឹមលើអ្នកដតីបណ្ដាំញើនោះត្រូវបានបដិសេធព្រោះនបីយើងបានបញ្ជាក់ថាមិនអះដតាពីអមរីណាហើយថាមាឡៃសមីនហូហ្វហ្វរ៉ាតុនមានន័យថាបុគ្គលណាហើយដែលបង្កើតប្រការថ្មីនៅក្នុងសាសនារបស់យើងឬក្នុងវិការរបស់យើងហើយវាមិនមែនជាការប្រើរបស់យើងទេនោះគឺត្រូវបានបដិសេធអញ្ចឹងបណ្ដាំញើនេះក៏ត្រូវតែមើលដែរមិនអាចថារាល់បណ្ដាំញើទាំងអស់គឺសុទ្ធតែត្រូវយកមកអនុវត្តទេគឺរាល់បណ្ដាំញើណាដែលស្របច្បាប់គឺយកមកពិនិត្យមើលហើយបើសិនជាបណ្ដាំញើនោះមិនស្របច្បាប់ទេគឺមិនត្រូវបានច្បាប់អនុញ្ញាតយកមកធ្វើនឹងយកមកបិញទេចឹងចំណុចនេះហើយគឺចំណុចដែលតកតទៅនឹងបញ្ហាមួយដែរដែលយើងត្រូវយកចិត្តទុកដាក់បំផុតចំពោះអ្នកដែលមានជំងឺដែលចង់ធ្វើបណ្ដាំញើចំណុចមួយទៀតដែលជាការខុសឆ្គងឬក៏អ្វីដែលតែងតែមានកំហុសផងដែរនោះគឺបណ្ដាំញើឲ្យពេលដែលគាត់គេថាបូឡាំងទៅឬក៏គាត់ស្លាប់ទៅនេះគឺសូមកូនរបស់គាត់ជាបណ្ដាំញើឲ្យកូនរបស់គាត់នេះត្រូវឧទាហរណ៍ថាសូត្រគម្ពីរអល់កុរអានឬក៏ជួលគេឲ្យសូត្រគម្ពីរអល់កុរអានបញ្ហាទាំងអស់នេះគឺយើងត្រូវប្រឹងមើលថាតើច្បាប់អ៊ីស្លាមមានឬក៏អត់ព្រោះយើងដឹងថាម្នាក់ៗគឺចង់ជួយណា
ទៅលើសាកសពដែលជាពុកជាបងជាកូនប៉ុន្តែបើសិនជាការជួយនេះវាមិនដល់ទេការបណ្ដាំញ៉ាំរបស់កំហុសដែលមិនមានទៅក្នុងការសាកសពស្ដាប់ទេអត់ត្រូវធ្វើទេព្រោះធ្វើទៅក៏អត់បានផលដែរចំណុចមួយទៀតដែលលោកលម៉ាតែនៅរំលឹកផងដែរថាគួរតែអ្នកមូស្លីមដែលថាគាត់ចង់ធ្វើបណ្ដាំញ៉ាំគឺគូបណ្ដាំញ្ញាអ្នកដែលជាទទួលមរតករបស់គាត់ឬក៏អ្នកដែលជាវលីវលីរបស់គាត់នេះឲ្យរៀបចំសាកសពរបស់គាត់ទៅតាមពុកទៅតាមថាអវ័យដែលជាសុណាស់របស់នបីយើងមកសាគួរតែគាត់ថាគួរតែបណ្ដាំញ្ញាអញ្ចឹងគួរដើម្បីកុំឲ្យអ្នកដែលរៀបចំទៅខុសអញ្ចឹងវាថាតាមសុណាស់មួយម៉ាត់នេះគឺលំនាំនៃការរៀបចំសាកសពពីដើមរហូតដល់ចប់ត្រូវធ្វើតាមអ្វីដែលនៅពីយើងមហាមសសម្រាប់ដូចបានបន្សល់ទុកទាំងទ្រឹស្ដីទាំងការធ្វើឲ្យមើលអញ្ចឹងគាត់ថាអ្នកឈឺអ្នកគួរតែប្រាំការអញ្ចឹងគាត់ណាផ្ដាំយ៉ាងដូចនេះមានន័យថាអាចថាអ្នកដែលរៀបចំសាកសពជាកូនជាបលីរបស់គាត់កម្រិតណាក៏ដោយអាចថាភាគច្រើនគឺយកតែបណ្ដាំយ៉ាងបានគាត់អញ្ចឹងបើសិនជាគាត់ត្រូវតែធ្វើបណ្ដាំយ៉ាងតែពីយើងមហាមសសម្រាប់អានេះជាការមួយដែលល្អបំផុតនេះជាការលើកឡើងរបស់របស់អូឡាពីព្រោះតើយើងទៅតាមបន្ទូលរបស់អូឡាពុទ្ធសង្ឃបណ្ដាដែលទ្រង់បានមានបន្ទូលថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ាហ៊ីមយ៉ាអាយូហាឡ្ឌីណាអាមនុគូអង្គសាគុមអះលីគុមណារ៉ាមានន័យថាអូបណ្ដាអ្នកដែលមានជំនឿចូលអ្នកការពីខ្លួនប្រាណរបស់អ្នកហើយនឹងក្រុមគ្រួសាររបស់អ្នកពីភ្លើងនោះសុបហានណាហើយថាបណ្ដាំញើដែលល្អគឺតាមសំណាក់នឹងហើយនឹងជារូបរាងនៃការការពារពីព្រឹងរបស់អង្គអង្គសុខរបស់គាត់អញ្ចឹងកន្លែងនេះដែលឧត្តមបានលើកឡើងគឺទីឲ្យថាអ្នកដែលមានជំនឿគឺយកចិត្តដាក់បើមិនដូច្នោះចំពោះបញ្ហានេះតែនៅខាងក្រៅគឺគាត់តែធ្វើទៅឲ្យដែរដែលធ្វើឲ្យគាត់ថារំខានទៅដល់អ្នកឡាយយល់ថាគេរំខានដល់ក្រុមមនុស្សទៀតដោយសារតែអ្នកដែលដឹកជំនឿនៅរូបនេះគឺធ្វើទៅតាមកបៃយើងមើលដូចជាការលើកឡើងរបស់ឬក៏ទង្វើរបស់សាវ័នរបស់រស៊ូលឡោះអ៊ីសសឡាពួកគេគឺតែងតែផ្ដាំផ្ញើវសិយារបស់គេណាឲ្យយកចិត្តទុកដាក់បំផុតគឺទៅតាមសំណាក់របស់រស៊ូលឡោះសឡាដោយមានបញ្ជាក់នៅក្នុងការលើកឡើងរបស់មូសៃហ្វាក៏បាននិយាយថាអ៊ីឡាអានាមីទូហ្វាឡាទូស៊ីហ្វាឡាទូស៊ីឌូប៊ីអាហានមានន័យថាប្រសិនបើខ្ញុំឬក៏ពេលណាដែលខ្ញុំស្លាប់ចូលអ្នកទាំងអស់គ្នាគុំធ្វើបាបអ្នកដទៃណាដែលដោយសារមិនយត់របស់ខ្ញុំវ៉ៃនីអហោហ្វាយគូណាណៃយ៉ាវ៉ៃនីសមីតុរ៉ាសូលសឡាមអានីមានន័យថាខ្ញុំខ្លាចណាស់ខ្ញុំខ្លាចទៅខុសចូលដល់ការធ្វើបាបអ្នកដទៃឬក៏លឹមអ្នកដទៃដោយសារតែខ្ញុំមកលើរ៉ាសូលសឡាមគឺហាមអំពីប្រការនេះអញ្ចឹងមានន័យថាឧទាហរណ៍ថាប្រសិនបើម្ចាស់ម្នាក់ស្លាប់ឬក៏បុគ្គលម្នាក់ស្លាប់ហើយយើងធ្វើខុសវិសនារបស់រស់ស្លាប់ឬក៏ម្នាក់ដែលមិនទាន់បុលាននោះគឺគាត់មិនបានតាមញ្ញាតាមសុណាទេដល់ឲ្យអ្នកនៅខាងក្រៅនេះគាត់ធ្វើនៅអ្វីមួយដែលខុសពីសុណារបស់រស់ស្លាប់គាត់បារម្ភណាស់កាយលោវាវាខុសហើយវាពាក់ព័ន្ធទៅនឹងការស្លាប់របស់គាត់ឬក៏ពេលដែលគាត់ស្លាប់ទៅទទួលបំកាន់តាមរយៈទង្វើនេះដែរទង្វើនៅខាងក្រៅតែគិតបន្តរបស់វាអ្នកដែលនៅខាងក្រៅនេះមានអ្នកនៅរូបនេះប្រសិនបើម្ចាស់នេះមិនបានវាសញ្ញាដូចប្រកបទេ
គឺអ្នកដែលធ្វើគឺមិនពាក់ព័ន្ធដល់មុខទេមានន័យថាធ្វើតែនៅទទួលទទួលត្រូវនៅក្នុងបាបកម្មដែលខ្លួនគាត់បានប្រព្រឹត្តមិនមែនពាក់ព័ន្ធទៅលើអ្នកដែលស្អាតទេតែទុយទៅវិញប្រសិនបើបុគ្គលដែលគាត់នៅរស់បានតាមផ្ញើទៅលើអង្គអាស៊ានហើយអ្នកដែលនៅរស់នេះជាអ្នកដែលប្រតិបត្តិយកវសញ្ញៈនោះមកប្រតិបត្តិគឺការប្រតិបត្តិនោះក៏ពាក់ព័ន្ធទៅលើអ្នកដែលតាមផ្ញើផងដែរអញ្ចឹងនិយាយពីរួមថាសូមកុំបន្សល់ទុកនៅស្លាកស្នាមដែលខុសពីច្បាប់សាសនាឥស្លាមពេលណាដែលគេយកទៅអនុវត្តពេលនោះហើយដែលបាបកម្មធ្លាក់ទៅលើយើងដែរដោយសារយើងបានបន្សល់ទុកនៅទង្វើដែលខុសពីឥស្លាមមកប្រាតែផ្ទុយទៅវិញម្នាក់ម្នាក់គួរណាស់ដែលបន្សល់ទុកនៅអ្វីមួយដែលឥស្លាមមកប្រាព្រោះកាលណាអស់ពីយើងទៅក្តីក៏ការអនុវត្តតាមលំនាំដែលយើងបានណែនាំនោះផលបុណ្យក៏បានធ្លាក់ទៅលើយើងមកដែរដូច្នេះនេះគឺជាអ្វីដែលយើងសង្ខេបតកតូនបញ្ហាសារទៅគណៈកម្មាធិការហើយអសង្ឃឹមពីការយកតែបន្តជីវិតវិញទៅនេះគឺសូមឲ្យធ្វើប្រកាសទាំងនេះតែស្របទៅតាមសុណាត់របស់នបីយើងមូហាម៉ាត់សុលឡាហ៍អាឡៃសាឡាមតាដាវ៉ាសុលឡាណាប៊ីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាលីមអៃនអស្សាឡាមអាឡៃគុំរ៉ាហ្មាតុលឡាហ៍តាអាឡាវ៉ាបារកាតុوعليكم السلام ورحمة الله وبركاته الحمد لله سوم ثلاث نكون جبو أستاذ سبان ثبت بات بخان جو روم جاي رب لي أم بي سا تي جمبو نئ چم ngữ đe quạt cổ bông tè tê tù rô nô ca sa lô bó أم بي الله چم chá جم nạch đe khinyom chạm ở rom chiên kế cư tệ tô nâng bốn đám khinh tha chôn khá là tam dịa ca chạy rung lý bó Úsas khơi miên បងប្អូនខ្លះឬក៏អ្នកខ្លះគាត់ផ្ដាំនៅរឿងដែលខុសឆ្គងទៅនឹងច្បាប់របស់អ៊ីស្លាមរបស់យើងដោយសារតែការអាចថាខ្វះការស្រាវជ្រាវខ្វះការទទួលបាននៅចំណេះដឹងដែលត្រឹមត្រូវរបស់គាត់ឬក៏យ៉ាងណាវ៉ាឡោះអាឡាំក៏ប៉ុន្តែធ្វើយ៉ាងណាក្នុងនាមយើងជាគេថាសាច់ញាតិឬក៏ក្នុងនាមយើងជាអាណាព្យាបាលឬក៏ជាចាស់ទុំត្រូវធ្វើយ៉ាងណាបណ្ដាំផ្ដាំគេថាធ្វើនៅបណ្ដាំចុងក្រោយរបស់យើងនៅអ្វីដែលសំខាន់នៅអ្វីដែលមានប្រយោជន៍សម្រាប់ខ្លួនឯងយើងមែនទែនក៏ដូចជាកូនចៅរបស់យើងនៅចំនួនក្រោយដែលគាត់នៅបន្តរស់នៅលើលោកីនេះហើយក្នុងប្រធានបទរបស់យើងផងដែរខ្ញុំក៏មានការចូលរួមបន្តិចបន្តួចជាមួយនឹងអូសាស្ទាំងពីរអ៊ីនសាអល់ឡោះជាអ្នកសម្របសម្រួលផងហើយជាអ្នកចូលរួមខ្លះជាមួយនឹងអូសាសហើយក៏សូមរំលឹកចំពោះបងប្អូនដែលកំពុងតែតាមដានទស្សនាកម្មវិធីយើងទាំងអស់គ្នាថាប្រសិនបើបងប្អូនមានចម្ងល់ត្រង់ណាមិនច្បាស់ឬក៏មិនទាន់ច្បាស់ត្រង់ណាអាចដាក់ជាខមមិនសំណួរហើយសង្ឃឹមថានៅចុងម៉ោងរបស់យើងយើងនឹងមានពេលខ្លះដើម្បីធ្វើការឆ្លើយតបឬនៅសំណួរឬក៏ចម្ងល់របស់បងប្អូនតាមលទ្ធភាពដែលអាចធ្វើទៅបានអ៊ីនសាអល់ឡោះអ្វីដែលខ្ញុំចង់ចូលរួមចែករំលែកជាមួយបងប្អូនក៏ដូចជាអូសាសទាំងពីរនៅពេលនេះផងដែរគឺតកតងនឹងការសារទៅកាន់អ្នកដែលមានវត្តមាននៅជាមួយអ្នកជំងឺដែលគាត់ចិត្តនឹងស្លាប់ដែលយើងហៅថាអលមុហសាវរបាទអ្នកដែលចិត្តស្លាប់មែនទែនហ្នឹងគឺតើយើងគួរតែធ្វើយ៉ាងម៉េចនៅពេលដែលយើងទៅសួរសុខទុក្ខហើយជួនពេលដែលគាត់កំពុងតែមានស្ថានភាពបែបនេះតាមពិតទៅសាសនាឥស្លាមយើងដូចទួនទួនលោកគ្រូយើងបានជម្រាបជូនហើយជារឿយៗថាគឺជាសាសនាដែលបានបង្រៀនគ្រប់
ជ្រុងជ្រោយគ្រប់ទីកន្លែងឬក៏ស្ថានភាពនៃការរស់នៅរបស់យើងទាំងអស់រហូតដល់ជីវិតចុងក្រោយរបស់យើងនេះក៏អ៊ីស្លាមនៅតែបន្តការយកចិត្តទុកដាក់បន្តការណែនាំធ្វើយ៉ាងណាឲ្យស្របទៅតាមគន្លងនៃច្បាប់ដែលរបស់អល់ឡោះជាម្ចាស់បានបង្កប់ប្រាក៏ដូចជាមេឃារបស់ព្យាករយើងមូហាម៉ាត់សល្លោះអាឡៃហ៊ីវ៉ាសាឡាមចុះចំពោះអ្នកដែលបានចូលរួមនៅមានវត្តមាននៅពេលដែលមានបងប្អូនឬក៏សាច់ញាតិមិត្តភក្តិដែលគាត់ចិត្តស្លាប់ដែលយើងហៅថាមោះតវ៉តកំពុងតែចិត្តស្លាប់មែនទេនោះតើយើងគួរធ្វើយ៉ាងណាអញ្ចឹងចំណុចទី1ដែលគាត់ត្រូវធ្វើនោះគឺយើងត្រូវតលគីនឬក៏យើងហៅថារំលឹកគាត់អំពីព្រោះពាក្យថាតលគីននេះគឺពាក្យរំលឹកឬក៏បង្រៀនខ្ញុំចង់បញ្ជាក់ពាក្យនេះឲ្យច្បាស់ជាភាសាអារ៉ាប់ដើម្បីឈរលើពាក្យនេះដើម្បីយើងងាយស្រួលយល់នៅរឿងដែលបន្តព្រោះថាតាមរយៈពាក្យនេះមួយចំនួនបងប្អូនយើងខ្លះអាចគាត់យកទៅធ្វើរឿងដែលខុសពីខ្លឹមសារនៃច្បាប់សាសនាឥស្លាមរបស់យើងគឺពាក្យតាគីនបានន័យថាបង្រៀនឬក៏រំលឹកអញ្ចឹងកាលណាយើងបង្រៀនឬរំលឹកគឺសំដៅទៅលើអ្នកដែលអាចស្ដាប់បានទៅលើអ្នកដែលនៅរស់នៅឡើយទេមិនទាន់ផុតជីវិតនៅឡើយទេនេះអ្វីដែលជាខ្លឹមសារគឺការចង្អុលបង្ហាញនៃពាក្យអញ្ចឹងហើយបានជាការជិះជាការបង្រៀនគឺទី1នោះអ្វីដែលគាត់ត្រូវធ្វើអ្នកចូលរួមត្រូវធ្វើនោះគឺគាត់ត្រូវរំលឹកឬក៏បង្រៀនអ្នកដែលឈឺកំពុងតែឈឺធ្ងន់អ្នកដែលចិត្តស្លាប់នោះនៅសាហាដានៅកាលីម៉ានៅពាក្យនៃការបដិញ្ញានៃការជឿទៅចំពោះអល់ឡោះជាម្ចាស់តែមួយដែលយើងហៅថាឡាអ៊ីឡាហាអ៊ីឡឡោះបានថាជាការពិតមិនមានឬក៏គ្មានម្ចាស់ដែលត្រូវគេគោរពពិតប្រាកដទេគឺមានតែអល់ឡោះជាម្ចាស់តែមួយអង្គត់នេះគឺជាពាក្យមួយដែលយើងហៅថាគឺជាពាក្យបញ្ជាក់អំពីគោលជំនឿរបស់យើងទៅចំពោះអល់ឡោះជាម្ចាស់តែមួយដែលគេឲ្យឈ្មោះថាជាកាលីម៉ាទុតូហ៊ីតគឺជាពាក្យសម្ដែងនៅការជឿជាក់របស់យើងទៅចំពោះអល់ឡោះជាម្ចាស់តែមួយព្រោះមានដូចមានបញ្ជាក់នៅក្នុងប្រសាសន៍របស់ព្យាករយើងមូហាម៉ាត់សល្លោះអាឡៃហ្សាលោកបានបញ្ជាក់ថាឡាគីណូម៉ៅតាគុំឡាអ៊ីឡាហាអ៊ីឡឡោះមិនកានអាខីរូកាឡាមីហ៊ីឡាអ៊ីឡាហាអ៊ីឡឡោះអិនដលម៉ៅទីដខលលជនតាយូមិនមីនដដហរីវ៉ាអិនអសាបហូកបលដាលីកម៉ាអសាបហូហាឌីសសហីមាននៅក្នុងសាហីបូខារីសាហីមូស្លីមនិងវ៉ាហ្គៃរូមានន័យថាចូលអ្នកទាំងអស់គ្នាបង្រៀនឬក៏រំលឹកអ្នកដែលឈឺចិត្តស្លាប់អ្នកដែលចិត្តស្លាប់មែនទែននោះកាលីម៉ាឡាអ៊ីឡាហាអ៊ីឡឡោះព្រោះថាជាការពិតណាស់អ្នកណាហើយដែលនៅចុងពាក្យសម្ដីរបស់គាត់បើថាមុននឹងពេលគាត់ស្លាប់គាត់បានពោលនៅកាលីម៉ាឡាអ៊ីឡាហាអ៊ីឡឡោះនេះគាត់នឹងចូលឋានសួគ៌នៅពេលណាមួយយូមិនមីនដដហរីបានចូលឋានសួគ៌នៅពេលណាមួយថាគាត់មិនអាចនៅក្នុងឋាននរកជាអមតៈជារៀងរហូតបានទេប្រសិនបើគាត់មានពាក្យនេះនៅចុងក្រោយនៃអាយុនៃជីវិតរបស់គាត់នៅលើផែនដីនេះអញ្ចឹងវាជាចំណុចមួយសំខាន់មែនទែនដែលទាមទារឬក៏តម្រូវឲ្យយើងធ្វើយ៉ាងណាព្យាយាមរំលឹកប្រសិនបើខ្លួនរៀងខ្លួនយើងទាំងអស់គ្នាហើយប្រសិនបើយើងទៅចូលរួមសួរសុខទុក្ខគឺចំពោះសាច់ញាតិយើងព្រោះមានការបញ្ជាក់ដូចនេះថាប្រសិនបើគាត់បានពោលពាក្យនេះគឺគាត់នឹងបានចូលឋានសួគ៌បើទោះជាគាត់មានអំពើបាបវ៉ៃនអសាបហូកបលាដាលីកាម៉ាអសាបបើទោះជាគាត់បានប្រព្រឹត្តនៅទោសកំហុសយ៉ាងណាក៏ដោយគាត់នៅតែមានសង្ឃឹមគាត់នៅតែមានឱកាសទទួលបាននៅការសុំអន្តរាគមទទួលបាននៅការសុំលើកលែងទោសអំពីមិត្តភ័ក្តិអំពីបងប្អូនអំពីសាច់ញាតិអំពីអ្នកដទៃផ្សេងៗទៀតក៏ដូចជាក្នុងនោះក៏មានព្យាករយើងមូហាម៉ាត់សល្លោះអាឡៃហ្សាលោកក៏
សុំការយោគយល់សុំការអនុគ្រោះទោសកំហុសពីអល់ឡោះជាម្ចាស់ឲ្យប្រជាជាតិរបស់លោកផងដែរតែនៅក្នុងលក្ខខណ្ឌមួយគឺយើងត្រូវមានការបដិញ្ញាចិត្តការជឿថាអល់ឡោះជាម្ចាស់គឺជាម្ចាស់តែមួយដែលយើងហៅថានៅក្នុងរង្វង់អតូហ៊ីតនេះចំណុចទី1ដែលអ្នកដែលចូលរួមនៅក្នុងពេលដែលមានបងប្អូនឬក៏សាច់ញាតិជិតស្លាប់ត្រូវធ្វើចំណុចទី2គឺគាត់ត្រូវធ្វើការបួងសួងសុំទូអាទៅចំពោះអល់ឡោះជាម្ចាស់ឲ្យអ្នកជំងឺឲ្យគាត់ទទួលបានជាសះស្បើយពីជំងឺឬក៏ការបួងសួងនៅអ្វីដែលល្អល្អសម្រាប់គាត់ហើយជាមួយគ្នានោះផងដែរគឺអ្នកដែលទៅសួរសុខទុក្ខនោះគឺត្រូវនិយាយអ្វីដែលជាពាក្យដែលល្អគឺជាពាក្យដែលគេហៅថាផ្ដល់នូវកម្លាំងចិត្តគឺជាពាក្យលើកទឹកចិត្តនេះវាជាសំណាស់ជាមាគារបស់ព្យាករយើងមូហាម៉ាត់ sallallahu alaihi wasallam ដែលលោកបានបញ្ជាក់ថា idha habartumul mariida aw al mayita faqulu khayran fa inna al malaikata yu'minuna ala ma taqulun នេះមានន័យថានៅពេលដែលអ្នកទាំងអស់គ្នាទៅចូលរួមឬក៏ទៅសួរសុខទុក្ខអ្នកជំងឺឬក៏អ្នកដែលចិត្តស្លាប់ចូលអ្នកទាំងអស់គ្នានិយាយនូវពាក្យដែលល្អល្អពីព្រោះថាជាការពិតណាស់បណ្ដាទេវតាឬក៏មឡាយកាត់បន្តឬក៏សុំបួងសួងឲ្យអល់ឡោះជាម្ចាស់ទទួលយកនៅអ្វីដែលពួកអ្នកនិយាយបើថាប្រសិនបើយើងនិយាយល្អគឺទេវតាឬក៏មឡាយកាត់សុំឲ្យអល់ឡោះទទួលយកហើយប្រសិនបើយើងនិយាយនូវពាក្យដែលអាក្រក់ក៏ពួកគេសូមអល់ឡោះជាម្ចាស់ទទួលយកនៅអ្វីដែលយើងនិយាយនេះដែរនឹងចឹងវាជាចំណុចមួយដែលយើងត្រូវយកចិត្តទុកដាក់ហើយខ្ញុំធ្លាប់លើកឡើងច្រើនមកហើយចំពោះអ្នកដែលទៅសួរសុខទុក្ខអ្នកជំងឺហ្នឹងហើយខ្ញុំជឿថាទួនរូបផ្សេងៗក៏បានលើកឡើងដែរតែនេះវាជាការរំលឹកដល់សង្ខេបឡើងវិញថាជីវៈយើងប្រើពាក្យដែលយើងអាចនិយាយថាបំបាក់ទឹកចិត្តធ្វើឲ្យគាត់ព្រួយបារម្ភកាន់តែខ្លាំងធ្វើឲ្យគាត់ពិបាកចិត្តកាន់តែខ្លាំងអ្នកខ្លះថាគាត់ទៅដល់មើលទឹកមុខនេះមើលទៅដូចជាមិនផុតយប់ឡើងទេរៀបចំមកហើយទៅព្រោះមើលនេះអ្នកផ្សេងផ្សេងកាលណាលក្ខណៈដូចគាត់អញ្ចឹងគឺអាចចិត្តទៅហើយអញ្ចឹងវាខុសពីអ្វីដែលជាសុណាខុសពីអ្វីដែលជាមាគានៃសាសនាអ៊ីស្លាមរបស់យើងបានបង្កប់ប្រាប់ដូចខ្ញុំលើកឡើងបែបនេះគឺឲ្យយើងពោលពាក្យនិយាយនៅអ្វីដែលល្អល្អនៅអ្វីដែលជាការលើកទឹកចិត្តយើងមើលនៅក្នុងការទៅសួរសុខទុក្ខអ្នកជំងឺនេះក៏មានការបង្រៀននៅការសូត្រនៅការបួងសួងគេហៅថាទិគិតឬក៏ទូអាហ្នឹងយើងនិយាយថាឡាបាក់សាជាក្រៃលោកបានបង្រៀនយើងឲ្យសូត្រថានៅពេលដែលយើងទៅជួបអ្នកជំងឺនៅពេលដែលសួរសុខទុក្ខថាយើងសូត្រថាឡាបាក់សាតហ៊ូរុនអ៊ីនសាអល់ឡោះមិនអីទេវាជាការជំរះឬក៏វាជាការសម្អាតនៃទង្វើបាបរបស់យើងដែលបានធ្វើកន្លងមកប្រតិការឈឺរបស់យើងនេះប្រសិនបើយើងអត់ធ្មត់ប្រសិនបើយើងទទួលដោយឧស្សាហ៍ស្មានលើកឡើងឧស្សាហ៍ស្វាសេលីបានលើកឡើងបាញ់មិញយើងរីវ៉ោយើងយល់ព្រមជាមួយនឹងអ្វីដែលអល់ឡោះដាក់ជាការសាកល្បងលើយើងនេះយើងទទួលបាននូវការលើកលែងទោសនៅកំហុសឆ្គងដែលយើងបានធ្វើកន្លងមកអញ្ចឹងវាជារឿងល្អមួយដែលយើងគប្បីត្រូវធ្វើយើងត្រូវបួងសួងត្រូវទូអាត្រូវនិយាយពាក្យដែលល្អល្អដែលឡែកទៅធ្វើផ្សេងទៀតដែលយើងអាចសង្កេតឃើញថាមានបងប្អូនយើងខ្លះគាត់ធ្វើនៅតាមមូលដ្ឋាននៅតាមកន្លែងរស់នៅរបស់យើងនេះយើងត្រូវយកមកទៀងផ្ទាត់ពិនិត្យមើលថាមានអំណះអំណាងមានផុសតាងបញ្ជាក់នៅក្នុងច្បាប់អ៊ីស្លាមរបស់យើងដែរឬទេមានបញ្ជាក់នៅក្នុងសុណាហ៍របស់ព្យាករយើងមូហាម៉ាត់ sallallahu alaihi wasallam ដែរឬទេនេះជាសំណួរដែលយើងត្រូវសួរថាតើអ្វីដែលយើងធ្វើអ្វីដែលបងប្អូនសាច់ញាតិយើងកំពុងតែធ្វើនេះស្របទៅតាមសុណាហ៍ដែរឬក៏អត់ព្រោះដោយឧស្សាហ៍សលីបានលើកឡើងបែបនេះប្រសិនបើទង្វើរបស់យើងมันประกอบដោយឬក៏มันស្របទៅនឹងច្បាប់มันស្របទៅនឹងអ្វីដែលអល់ឡោះជាម្ចាស់បង្កប្រាទីនោះទង្វើរបស់យើងគឺมันទទួលបានការឆ្លើយតបมันទទួលបានការទទួលយកអំពីអល់ឡោះជាម្ចាស់នោះទេ
ចឹងបំណងល្អរបស់យើងប្រែទៅជាមិនបានផលទៅវិញអាចថានឹងមានទោសមកលើខ្លួនឯងឬក៏អ្នកដែលស្លាប់ទៅហើយពីផងប្រសិនបើអ្នកស្លាប់គាត់ចូលរួមផ្ដាំផ្ញើដោយឧស្សាហ៍បានលើកឡើងបាញ់មិញចំណុចមួយទៀតដែលខ្ញុំចង់ចូលរួមនៅពេលនេះផងដែរគឺបន្ទាប់ពីអ្នកជំងឺនេះគាត់ស្លាប់ទៅហើយតើអ្នកដែលនៅទីនោះត្រូវធ្វើដោយម្ដេចខ្លះទីមួយគឺប្រសិនបើយើងច្បាស់ថាអ្នកជំងឺនេះគាត់ផុតហើយគាត់ដាច់ដង្ហើមហើយអញ្ចឹងប្រសិនបើឃើញភ្នែករបស់គាត់នៅកំពុងតែបើកព្រោះអ្នកជាទូទៅភាគច្រើនអ្នកដែលស្លាប់គឺភ្នែកនៅបើកដោយមានវិជ្ជាក្នុងប្រសាសន៍របស់ព្យាករីស្រឡោះច្រើនដល់ពេលដែលគាត់បានចូលទៅមើលសពរបស់អាប៊ូសាឡាម៉ាតាមបើខ្ញុំមិនច្រឡំទេអាប៊ូសាឡាម៉ានៅពេលដែលព្យាករីយើងចូលទៅឃើញថាគាត់ស្លាប់ទៅហើយហើយភ្នែករបស់គាត់នៅបើកនៅពេលនោះលោកបានយកដៃរបស់លោកទៅបាត់ភ្នែករបស់អាប៊ូសាឡាម៉ាហើយគាត់បានបញ្ជាក់ថាជាការពិតណាស់ប្រលឹងរបស់យើងនៅពេលដែលត្រូវបានទេវតាឬកម្លាំងកាត់ដកហូតយកទៅនោះគឺភ្នែករបស់យើងទៅតាមមើលប្រលឹងឬក៏រស់នោះនេះជាការបញ្ជាក់របស់ព្យាករីស្រឡោះអាឡៃហ៊ីវ៉ាសាឡាំហើយយើងបាត់ភ្នែកហើយក៏ដូចក្នុងនោះក៏យើងត្រូវបួងសួងសុំទៅអាបួងសួងឲ្យគាត់ឲ្យអ្នកដែលស្លាប់នោះទទួលបាននូវការលើកលែងទោសទទួលបាននូវការអនុស្លាញ់ពីអល់ឡោះជាម្ចាស់ផងដែរដោយមានវិជ្ជានៅក្នុងសុណាស់របស់ព្យាករីយើងមូហាម៉ាត់ស្រឡោះអាឡៃហ៊ីវ៉ាសាឡាំចំណុចមួយទៀតដែរគឺបន្ទាប់ពីយើងបាត់ភ្នែកគាត់រួចហើយគឺយើងយកក្រណាត់ឬក៏សម្លៀកបំពាក់អីដែលអាចមានក្រណាត់ទៅក្របដើម្បីក្របចិត្តរាងកាយរបស់គាត់ទាំងអស់ដូចមានបញ្ជាក់ដូចនេះនៅក្នុងប្រសាសហឌីសមួយដែលត្រូវបានរាយការណ៍មកអំពីអាយឆារ៉ាឌីយ៉ាឡោះអានគាត់បានបញ្ជាក់ថានៅពេលដែលព្យាករីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទទួលមរណភាពគឺលោកត្រូវបានគេយកក្រណាត់ប៊ុរដេហាប៊ីរ៉ាយមកក្របរាងកាយរបស់លោកក៏ប៉ុន្តែគួរបញ្ជាក់ផងដែរថាក្នុងករណីនេះក្នុងករណីដែលអ្នកដែលទទួលមរណភាពនោះមិនមែនជាបុគ្គលដែលកំពុងតែអ៊ីហ្រ៉មរះអ៊ីហ្រ៉មកំពុងតែធ្វើហជីឬក៏ធ្វើអ៊ុំរ៉ាសម្រាប់អ្នកដែលធ្វើហជីឬអ៊ុំរ៉ាគឺច្បាប់អ៊ីស្លាមមិនអនុញ្ញាតឲ្យក្របមុខឬក៏ក្របក្បាលរបស់គាត់នោះទេគឺអាចក្របត្រឹមតែករបស់គេរបស់គាត់នោះទេដូចមានបញ្ជាក់នៅក្នុងហឌីសដែលសហាបតម្នាក់ដែលពេលដែលគាត់ទៅធ្វើហជីគាត់ធ្លាក់ពីលើសត្វអូនរបស់គាត់ស្លាប់ហើយពេលនោះព្យាករីយើងមូហាម៉ាត់ស្រឡោះស្លាប់លោកបានប្រើឲ្យរៀបចំសពរបស់គាត់តែមិនឲ្យក្នុងចំណោមការណែនាំរបស់លោកគឺមិនឲ្យក្របក្បាលនិងមុខរបស់សាកសពដែលស្លាប់កំពុងតែពេលធ្វើហជីឬក៏អ៊ុំរ៉ាហ្នឹងទេចំណុចមួយទៀតគឺត្រូវរស់រាន់ក្នុងការរៀបចំសាកសពធ្វើដូចមានបញ្ជាក់នៅក្នុងប្រសាសន៍របស់ព្យាករីយើងមូហាម៉ាត់ស្រឡោះអាឡៃវ៉ាសាឡាំគឺលោកបានបញ្ជាក់ថាអស្រឺឧបិលជាណាហ្សាអូកាម៉ាកាលស្រឡោះអាឡៃវ៉ាសាឡាំដែលមានន័យថាចូលអ្នកទាំងអស់គ្នារួតរះក្នុងការរៀបចំសាកសពនៅពេលដែលគាត់យើងដឹងថាគាត់ស្លាប់ហើយយើងរៀបចំនៅក្នុងច្បាប់ឥស្លាមគឺរៀបចំមានការសម្អាតដោយទឹកឬក៏តាមលទ្ធភាពដែលអាចធ្វើទៅបានរៀបចំហៅថាកាហ្វានរុំសាកសពនឹងទៅរៀបចំហើយប្រញាប់យកទៅបញ្ចុះនៅក្នុងភ្នោនេះវាជាការបង្កប់ប្រារបស់ព្យាករីយើងមូហាម៉ាត់ស្រឡោះអាឡៃហ៊ីវ៉ាសាឡាំចំណុចមួយទៀតដែរគឺត្រូវបញ្ចុះឬក៏កប់នៅកន្លែងដែល
បុគ្គលនោះគាត់ទទួលមរណភាពបើថាគាត់ទទួលមរណភាពនៅទីណាជាការគប់ប្រសើរជាសុណាស់ជាមេគារបស់ព្យាករយើងមូហាម៉ាត់ ṣ ល្លោះអាឡៃហ៊ីវ៉ាសឡាមគឺត្រូវយកទៅដាក់នៅនៅដែលនៅចិត្តបំផុតចំពោះការដែលនាំសាកសពយកទៅកន្លែងផ្សេងគឺវាខុសអំពីសុណាស់ខុសអំពីមេគារបស់ព្យាករយើងមូហាម៉ាត់ ṣ ល្លោះអាឡៃហ៊ីវ៉ាសឡាមខ្ញុំនៅចាំមានការផ្ដាំផ្ញើពីសំណាក់សាសនាវិទូអ៊ីស្លាមមួយរូបដែលជាអ្នកមានចំណេះដឹងខ្ពស់មែនទែនផ្នែកហាឌីសផ្នែកភាសារបស់ជាក្រីយើងមូហាម៉ាត់ ṣ ល្លោះអាឡៃហ៊ីវ៉ាសឡាមគឺ Sheikh Albani rahimahullah តាមខ្ញុំបានចាំគឺមានបញ្ជាក់ពីបងប្អូនយើងគឺគាត់បានផ្ដាំថាត្រូវយកនៅពេលដែលគាត់ស្លាប់នៅពេលដែលគាត់រស់ណាគាត់បានផ្ដាំថាប្រសិនបើនៅពេលដែលគាត់ស្លាប់គឺត្រូវយកសាកសពរបស់គាត់ទៅដាក់នៅក្នុងនៅបញ្ចុះនៅភ្នោដែលនៅចិត្តពីគាត់កន្លែងមុខគីកន្លែងរបស់គាត់បំផុតហើយចំណុចបណ្ដាំផ្ញើរបស់គាត់ទី2គឺត្រូវរួចរះក្នុងការរៀបចំសាកសពរបស់គាត់កុំឲ្យនៅបន្តរយៈពេលយូរចាំពន្យាពេលយូរហើយទី3គឺគាត់ថាមិនបាច់ផ្ដាល់ដំណឹងនៃការមរណភាពរបស់គាត់ទៅចំពោះសាច់ញាតិគាត់ដែលនៅឆ្ងាយទេដើម្បីអីដើម្បីកុំឲ្យធ្វើការកម្អល់គណៈសាច់ញាតិរបស់គាត់មានការលំបាកចំណាយថវិកាចំណាយទ្រព្យសម្បត្តិក្នុងការមកចូលរួមសពរបស់លោកនេះវាជាការផ្ដាំផ្ញើរបស់សាសនាវិទូអ៊ីស្លាមកំពូលមួយរូបហើយជាអ្នកដែលបើនិយាយអំពីសាសនាអ៊ីស្លាមវិញសឹងថាគ្មាននរណាម្នាក់ដែលមិនស្គាល់ឈ្មោះរបស់លោកនោះទេទាំងអ្នកដែលខ្លះបើទោះជាមានបុគ្គលខ្លះមួយចំនួនតូចមិនពេញចិត្តក៏ដោយក៏ប៉ុន្តែបើយើងពិនិត្យមើលទៅលើស្នាដៃពិនិត្យមើលទៅលើពលិកម្មរបស់លោកនៅក្នុងការបង្រៀនក្នុងការចែករំលែកនៅចំណេះដឹងទាក់ទងនឹងច្បាប់នៃសាសនាអ៊ីស្លាមគឺមានទំហំធំធេងមែនទែនចំពោះអ្នកដែលនិយាយអាក្រក់ពីលោកគួរតែពិចារណាគួរតែគិតឡើងវិញថាអ្វីដែលគាត់និយាយអ្វីដែលគាត់ធ្វើនេះវាជាផលប្រយោជន៍សម្រាប់ខ្លួនឯងយើងឬក៏ខ្លួនឯងគាត់ឬក៏សម្រាប់សាសនាអ៊ីស្លាមដែរឬទេឬក៏គ្រាន់តែជាការនិយាយឲ្យតែលឺសំឡេងនិយាយឲ្យតែបាននិយាយមុលឡោះតាឡាអាឡាចំណុចទី2ដែលអ្នកនៅចូលរួមនៅពេលដែលមានអ្នកស្ដាប់ទីនោះគាត់ចូលរួមដែរនោះគឺត្រូវរួតរះក្នុងការណែនាំឬក៏រំលឹកគ្នាក្នុងការសងនៅបំណុលចំពោះបំណុលដែលសាក់សពបំណុលរបស់សាក់សពគាត់មានជាពាក្យគេអញ្ចឹងអាចថាសាច់ញាតិរបស់គាត់អ្នកដែលទទួលត្រូវទទួលគេមរតកពីគាត់ហ្នឹងគឺជាអ្នកដែលចាំបាច់ត្រូវបំពេញនៅកាតព្វកិច្ចនេះមុនគេហើយប្រសិនបើមិនមានទេគឺអាចមានសប្បុរសជនឬក៏នរណាម្នាក់អាចសងជំនួសសាកសពបាប់អ៊ីស្លាមអនុញ្ញាតឲ្យធ្វើបែបនេះអញ្ចឹងយើងអាចយើងឃើញថាត្រង់ចំណុចនេះខ្ញុំសូមបើកវងកញ្ចក់បន្តិចគឺបញ្ជាក់ពីសារៈសំខាន់នៃការជិះពាក់គេគឺយើងមិនអាចរួចខ្លួនបានទេព្រោះបំណុលមាន2មួយបំណុលជាមួយនឹងអល់ឡោះជាម្ចាស់បើយើងធ្វើឲ្យខ្វះខាតនៅអ្វីដែលជាកាតព្វកិច្ចនៅអ្វីដែលជាទូនាទីរបស់យើងដែលអល់ឡោះជាម្ចាស់បានដាក់មកយើងធ្វើខ្វះធ្វើខ្វះមិនបានបំពេញគ្រប់ជ្រុងជ្រោយវាជាកំហុសរបស់យើងជាមួយនឹងអល់ឡោះជាម្ចាស់ប្រសិនបើអល់ឡោះជាម្ចាស់ទ្រង់មេត្តាករុណាទ្រង់អនុញ្ញាតទ្រង់លើកលែងឲ្យយើងតែឡែកបំណុលមួយទៀតការជំពាក់មួយទៀតគឺជំពាក់រវាងមនុស្សប្រសិនបើបុគ្គលនោះមិនដឹកលែងឲ្យយើងទេគឺយើងនឹងត្រូវដោះស្រាយគ្នាវិញនៅចំពោះមុខអល់ឡោះជាម្ចាស់អញ្ចឹងហើយបានជាអ៊ីស្លាមជំរុញមែនទែនជាមើលនៅក្នុងបណ្ដាំផ្ញើដែលអ៊ុស្តាស្វ៉ាសលីបានដឹកឡើងមុននេះអំបញ្ញមិញក៏បានបញ្ជាក់អំពីសារៈសំខាន់នៃបំណុលនេះផងដែរគឺត្រូវសចំណុចមួយទៀតដែលចុងក្រោយហើយនៃការចូលរួមរបស់ខ្ញុំនៅពេលនេះ
គឺតើអ្នកដែលនៅចូលរួមនោះអាចធ្វើអ្វីបានខ្លះនៅពេលដែលគាត់ស្លាប់នោះគឺនៅមានសាកសពស្លាប់គឺច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យយើងអាចបើកមុខប្រសិនបើយើងក្របចិត្តដូចខ្ញុំលើកឡើងខាងដើមមកបាញ់វិញប្រសិនបើក្របមុខចិត្តអញ្ចឹងអ៊ីស្លាមអាចអនុញ្ញាតឲ្យបើកមុខសាកសពហើយយើងអាចថើបសាកសពនៅចន្លោះរវាងភ្នែកទាំងពីររបស់សាកសពបាទនៅជុំចិញ្ចើមនេះដោយមានបញ្ជាក់ថាមានការរៀបសេចក្តីរាយការណ៍មកថាអបូបកររ៉ាឌីយ៉ាឡោះវ៉ានហ៊ូដែលជាមិត្តសម្លាញ់របស់លោកហើយដែលជាឪពុកក្មេងរបស់ព្យាករៃមូហាម៉ាត់សុលឡោះសាឡាំគាត់បានចូលទៅនៅពេលដែលព្យាករៃយើងទទួលមរណភាពហ្នឹងហើយបានបើកកណាត់ក្របព្យាករៃហើយលោកបានថើបនៅប្រជុំចិញ្ចើមនៅចន្លោះភ្នែកទាំងពីររបស់ព្រះករាយើងមូហាម៉ាត់សុលឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងនេះវាជាសុនណាវាជាអ្វីដែលឥស្លាមអនុញ្ញាតច្បាប់អនុញ្ញាតឲ្យយើងអាចធ្វើបានហើយចំណុចមួយទៀតគឺច្បាប់អនុញ្ញាតឲ្យធ្វើការកាន់ទុក្ខរយៈពេល3ថ្ងៃចំពោះសាច់ញាតិចំពោះបងប្អូនលើកលែងតែភរិយាគឺគាត់ត្រូវកាន់ទុក្ខរយៈពេល4ខែ10ថ្ងៃជាងនេះវាជាអ្វីដែលជាច្បាប់ហើយខ្ញុំគិតថាវាសង្ខេបបន្តិចហើយដោយសារតែពេលវេលាដោយសារចិត្តអស់មែនតើហើយយើងនៅមានវេកមិនយើងមករូបទៀតគឺអូសាមូសាប៊ិនអាហ្មាត់ដែលលោកនឹងចូលរួមចែករំលែកនៅប្រធានបទរបស់យើងនៅថ្ងៃនេះផងដែរអញ្ចឹងខ្ញុំសូមសង្ខេបឬខ្ញុំសូមបញ្ចប់ការចូលរួមរបស់ខ្ញុំតែប៉ុណ្នេះហើយជាបន្តក៏សូមគោរពអញ្ជើញអូសាមូសាប៊ិនអាហ្មាត់ដើម្បីចូលរួមចែករំលែកនៅចំណុចបន្តទៅទៀតនៃប្រធានបទរបស់យើងនៅពេលនេះសូមគោរពអញ្ជើញហ្វាលីតហ្វាត់មាស្គូរ៉ាالحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته سوف نكون دال أستاذ رملي أستاذ أثمان أستاذ غزالي هاي سوف نكون دابا قول ينطلق نية دابا نجمنا بيولي دابا نملاي شوروم ជាមួយគ្នានៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់វេទិកាអប់រំអំពីឥស្លាមនៅក្នុងយប់នេះចេញឆ្លៀតឱកាសនេះខ្ញុំក៏សូមចូលរួមជាមួយនឹងឧស្តាហ៍របស់យើងនៅបញ្ហាបន្តិចបន្តួចដែលតកតងនឹងអ្វីដែលសច្ញាតរបស់សពត្រូវធ្វើសច្ញារបស់មយិតត្រូវធ្វើទី1យើងឃើញថាក្រោយពេលដែលមានសច្ញាស្លាប់សច្ញាដែលនៅរស់គាត់មានកាតព្វកិច្ចចម្បង2យ៉ាងទី1គឺត្រូវមានការអត់ធ្មត់ត្រូវមានការអត់ធ្មត់ពិសេសអ្នកដែលមានកូនស្លាប់អ្នកដែលមានឪពុកម្ដាយស្លាប់អ្នកដែលមានបងប្អូនស្លាប់អ្នកដែលមានចៅឬក៏មិត្តភក្តិដែលស្និទ្ធស្លាប់យើងឃើញថាទាំងអស់នេះជារឿងដែលឈឺចាប់ជារឿងដែលឈឺចាប់ជារឿងដែលធ្វើឲ្យយើងមានការលំបាកវិជ្ជាការពិតធ្វើឲ្យយើងមានការលំបាកព្រោះថាមនុស្សពិសេសគឺសាច់ញាតិដែលបាត់បង់វិជ្ជាការបាត់បង់ដល់ធំធេងប៉ុន្តែយើងត្រូវតែមានការអត់ធ្មត់ត្រូវតែពេញចិត្តចំពោះអ្វីដែលអល់ឡោះសុលឡាជ្រើសរើសសម្រាប់យើងត្រូវតែពេញចិត្តចំពោះអ្វីដែលអល់ឡោះសុលឡាជ្រើសរើសសម្រាប់យើងហើយជៀសវាងការនិយាយនៅពាក្យសម្ដីដែលបង្ហាញពីការមិនពេញចិត្តចំពោះអ្វីដែលអល់ឡោះសុលឡាបានកត់ត្រាសម្រាប់យើងមានន័យថាអាយ៉ាលរបស់អ្នកដែលស្លាប់នោះយើងឃើញថាដោយសារអាយ៉ាលដែលអល់ឡោះកំណត់មកអស់ហើយដោយសារអាយុដែលអល់ឡោះសុលឡាកំណត់ឲ្យគាត់អស់ហើយទើបគាត់ស្លាប់បសន្បាអាយុគាត់នៅគឺគាត់អត់ស្លាប់ទេមានន័យថានេះជាការជ្រើសរើសពីអល់ឡោះស៊ុបហានាហ៊ូវតាឡាអញ្ចឹងយើងឃើញថាត្រូវធ្វើចិត្តតាំងពីបញ្ហានោះកើតឡើងដំបូងអ្នកខ្លះគាត់ពេលដែលសាច់ញាតិស្លាប់ក៏មានការអត់ធ្មត់ដែលស្លាប់តែខែក្រោយគាត់មកថាគាត់សុបត
គេឃើញថាធម្មតាមនុស្សកាលណារយៈពេលកាលណាយូរទៅអាទុកសោកនោះវាតែវាចេះតែរសាយបាត់បន្តិចម្ដងបន្តិចម្ដងមិនមែនហើយថាអ្នកសបត់ទេអ្នកដែលពេលជួបប្រទះបញ្ហាក្រោយមកមួយខែពីរខែមួយឆ្នាំពីរឆ្នាំបានគាត់ធ្វើចិត្តបានហើយគាត់ថាគាត់សបត់នេះមិនមែនអ្នកសបត់ទេព្រោះថាអ្នកសបត់គឺអ្នកដែលតុបស្ថានភាពរបស់គាត់បាននៅពេលបញ្ហាកើតឡើងដំបូងយើងឃើញថាមានបងប្អូនយើងខ្លះដោយសារការធ្វើប្រហែសឬក៏ដោយសារការមិនយកចិត្តទុកដាក់ឬក៏ដោយសារអ៊ីម៉ានខ្សោយរបស់គាត់អ្នកខ្លះគាត់និយាយថាពេលដែលមានបងប្អូននៅសាច់ញាតិស្លាប់អ្នកខ្លះគាត់ថាទទួលយកអត់បានទេអ្នកខ្លះថាធ្វើចិត្តអត់បានទេអ្នកខ្លះថាលឿនពេកយើងឃើញថាពាក្យពេចន៍ទាំងអស់នេះគឺសុទ្ធតែបង្ហាញពីការមិនពេញចិត្តចំពោះកដរកដររបស់អល់ឡោះស៊ុបហានុតាឡាដែលពាក្យនេះគឺមិនគួរកើតចេញពីយើងជាអ្នកឥស្លាមជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានុតាឡានោះទេដូចខ្ញុំបានលើកអ្វីមិញថាជាការពិតគ្មាននរណាមិនឈឺចាប់ទេសូម្បីតែនប៊ីយើងពេលកូនរបស់លោកស្លាប់ក៏លោកឈឺចាប់ដែរស្រក់ទឹកភ្នែកទៅនៅក្នុងចិត្តមានទុក្ខសោកប៉ុន្តែនប៊ីក៏បញ្ជាក់ប្រាប់ថាអត់និយាយស្ដីអ្វីដែលធ្វើអល់ឡោះស៊ុបហានមិនសប្បាយចិត្តធ្វើអល់ឡោះស៊ុបហានមិនពេញចិត្តនោះទេតែយើងត្រូវជៀសវាងពីពាក្យសម្ដីទាំងអស់នោះចាំបាច់ត្រូវតែមានការអត់ធ្មត់ហើយសួរថាធ្វើយ៉ាងដូចម្ដេចដើម្បីយើងអាចធ្វើចិត្តបានអ្នកខ្លះបើគាត់មិនត្រៀមលក្ខណៈមុនទេពេលដែលបញ្ហាកើតឡើងគាត់នឹងតក់ស្លុតគាត់នឹងស្លន់ស្លោគឺយើងត្រូវដឹងថាយើងកំពុងតែស្ថិតនៅឌុនយ៉ាដែលជាទីកន្លែងសាកល្បងពីអល់ឡោះស៊ុបហានូតាឡាអញ្ចឹងនេះជាកន្លែងសាកល្បងអញ្ចឹងមិនមែនមានតែយើងទេអញ្ចឹងអ្នកខ្លះតែគាត់និយាយថាហើយបានជាគ្រួសារគាត់ជួបប្រទះទុកផ្ទួនផ្ទួនបញ្ហាមិនចេះចប់គាត់និយាយថាដូចជាឌុនយ៉ានឹងបលាកើតមានសម្រាប់តែគាត់រឿងរ៉ាវកើតមានសម្រាប់តែគ្រួសារគាត់ឬក៏ឌុនយ៉ាទាំងមូលសម្រាប់តែគ្រួសារគាត់អត់អញ្ចឹងទេយើងឃើញថាយើងមិនដឹងពីបញ្ហារបស់គេទេគេក៏មានដែរហើយរឿងរ៉ាវទាំងអស់នេះយើងសួរថាតើមាននរណាដែលគ្មានគ្រួសារស្លាប់មាននរណាដែលមិនជួបប្រទះនៅបលាវិអឡោះសូឡានៅកន្លែងដែលអឡោះសូឡាប្រាប់ឆាប់ជាទីកន្លែងដែលអឡោះសូឡានឹងសាកល្បងចឹងយើងត្រូវធ្វើចិត្តឲ្យហើយទោះជាពេលនេះមិនទាន់ជួបចាំបាច់គឺយើងនឹងជួបបញ្ហាទាំងអស់ហ្នឹងកូនស្លាប់ឪពុកម្ដាយស្លាប់បងប្អូនស្លាប់សាច់ញាតិស្លាប់មិត្តភ័ក្ដិស្លាប់អ្នកជិតខាងស្លាប់គឺជាមិនផុតទេចឹងយើងត្រូវទទួលយកការពិតនេះយើងត្រូវធ្វើចិត្តឲ្យហើយថាយើងនៅទីកន្លែងសាកល្បងទី2យើងត្រូវនឹកឃើញថាគេផ្សេងក៏ជួបប្រទះនឹងបញ្ហានេះដែរសូម្បីតែនប៊ីសូម្បីតែរ៉ាសូលជាអ្នកដែលអល់ឡោះសូឡាស្រឡាញ់បំផុតក៏អល់ឡោះសូឡានៅសាកល្បងពួកគាត់ឲ្យជួបប្រទះនៅបញ្ហាមានកូនស្លាប់មានសាច់ញាតិស្លាប់មានបញ្ហាផ្សេងផ្សេងកើតឡើងមានការលំបាកផ្សេងផ្សេងកើតឡើងដែរអញ្ចឹងមិនមែនមានតែយើងទេអ្នកផ្សេងក៏ជួបប្រទះដែរជាពិសេសគឺអ្នកដែលអល់ឡោះសូឡាស្រឡាញ់ក៏អល់ឡោះសូឡាកាន់តែសាកល្បងពួកគេនឹងបលើកាន់តែធំកាន់តែខ្លាំងហើយបញ្ហាទី3យើងត្រូវនឹកឃើញពីផលបុណ្យដ៏ធំធេងពីអល់ឡោះស៊ុបហានូតាឡាអល់ឡោះបានសន្យានៅក្នុងគម្ពីរអល់កូរ៉ានថាអល់ឡោះសូឡានឹងផ្ដល់ផលបុណ្យច្រើនឥតគណនាសម្រាប់អ្នកដែលមានការអត់ធ្មត់អញ្ចឹងយើងនឹកឃើញផលបុណ្យវាអល់ឡោះសូឡាយើងបាត់បង់ជាការពិតយើងមានការឈឺចាប់ជាការពិតប៉ុន្តែយើងរំពឹងការតបស្នងវាអល់ឡោះសូឡាការប៉ះពើពីអល់ឡោះសូឡាសម្រាប់យើងវិញទាំងនៅក្នុងទុនយាហើយនឹងនៅថ្ងៃអាខិរ៉ាថ្ងៃដែលយើងជួបនឹងអល់ឡោះស៊ុបហានូតាឡាមានហាដីសមួយដែលបញ្ជាក់ប្រាប់ថាអ្នកឥស្លាមដែលគាត់តែមានកូនស្លាប់3នាក់ហើយកូនមិនទាន់គ្រប់អាយុនៅថ្ងៃគីយ៉ាមាតអល់ឡោះសូឡានឹងឲ្យកូននោះសផ្អាតដល់ឪពុកម្ដាយរបស់ពួកគាត់ចូលទៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានូតាឡានៅក្នុងហាដីសពេលដែលគេប្រើជាសុខាបដោយសារពេលវេលាខ្លីពេលដែលគេប្រើកូនកូននោះឲ្យចូលទៅក្នុងឋានសួគ៌របស់អល់ឡោះសូឡាពួកគាត់ថា
អត់ចូលទេតោះឲ្យពុកម្ដាយគាត់មកដល់សិនគាត់ចាំពុកម្ដាយរបស់ពួកគាត់ចឹងយីឃើញថាអ្នកដែលមានកូនស្លាប់ដែលកូននោះមិនទាន់គ្រប់អាយុយីឃើញថាជាការបាត់បង់ធំធេងពិសេស3នាក់នៅវិរំលឹកនៅក្នុងអធិសុថាមិនមែនជារឿងតូចតាចទេ3នាក់ហើយកូនអត់ទាន់គ្រប់អាយុប៉ុន្តែគាត់មានការអត់ធ្មត់នៅថ្ងៃគិយាម៉ាត់កូននោះជាសាបាប់នាំឲ្យគាត់ចូលទៅក្នុងឋានសួគ៌របស់អាឡោះសុលឡាហើយនៅក្នុងអធិផ្សេងនៅក្នុងសេចក្តីរាយការណ៍ផ្សេងនៅវិបានជាប្រាប់ថាអ្នកដែលមានស្លាប់អ្នកដែលមានកូនស្លាប់4នាក់ហ្នឹងហើយ3នាក់ហ្នឹងសំទោសគាត់កូននោះគឺជារណាងការពារគាត់ពីឋានរੂករបស់អាឡោះសុលឡាចេះយើងនឹកឃើញប្រការទាំងអស់ហ្នឹងយើងនឹកឃើញប្រការទាំងអស់ហ្នឹងវាជំនួយយើងនៅក្នុងការអត់ធ្មត់នៅពេលដែលមានបញ្ហាកើតឡើងអញ្ចឹងចំណុចទី1យើងចាំបាច់ត្រូវតែធ្វើចិត្តទប់ចិត្តធ្វើចិត្តយើងឲ្យបានតាំងពីពេលដំបូងហើយទី2យើងត្រូវសូត្រពាក្យដែលបញ្ជាក់ពីការសបរបស់យើងដែលនៅក្នុងអ៊ីស្លាមគេឲ្យឈ្មោះថាអ៊ីស្ទីរយ៉ាអ៊ីណាលីឡាហ៊ីវ៉ាអ៊ីណាអ៊ីឡៃហ៊ីរ៉ាជីអូនជាការពិតណាពាក្យនេះវារំលឹកយើងឲ្យមានការអត់ធ្មត់អ៊ីណាលីឡាពិតប្រាកដណាយើងជាកម្មសិទ្ធិរបស់អាឡោះសុលឡាមានន័យថាយើងអាឡោះសុលឡាជាអ្នកបង្កើតកម្មសិទ្ធិអាឡោះសុលឡាកំថាឡាយសញ្ញារបស់យើងពួកគាត់ក៏ជាកម្មសិទ្ធិរបស់អាឡោះសុលឡាដែរនៅពេលអាឡោះសុលឡាចង់យកទៅវិញពេលណាអាឡោះសុលឡានឹងយកទៅវិញសួរថានៅពេលដែលយើងខ្ចីអ្វីមួយពីគេដល់ថ្ងៃកំណត់ដែលយើងត្រូវសងគេតើយើងយករបស់គេនឹងទៅសងគេអត់យើងនឹងយកទៅសងគេវិញចឹងយើងជាកម្មសិទ្ធិរបស់អាឡោះសុលឡាដល់ថ្ងៃអាឡោះសុលឡានឹងយកយើងទៅវិញជាការសូត្រពាក្យថាអ៊ីនណាលីឡាវ៉ាអ៊ីនណាអ៊ីឡៃហ៊ីរ៉ាជីអូនេះគឺវាបញ្ជាក់ពីការអត់ធ្មត់របស់យើងមានន័យថាយើងត្រូវសូត្រដោយពិចារណាទៅលើអត្ថន័យរបស់វាអ្នកខ្លះសូត្រនឹងមាត់ប៉ុន្តែខ្លួនរបស់គាត់អត់មានការអត់ធ្មត់ទេយើងឃើញថាកន្លែងនេះគឺផ្ទុយអញ្ចឹងរំលឹកយើងថាយើងជាកម្មសិទ្ធិរបស់អល់ឡោះសុលឡាហើយមួយទៀតអល់ឡោះប្រាប់ថាម៉េចវ៉ាអ៊ីនណាអ៊ីឡៃហ៊ីរ៉ាជីអូនយើងនឹងត្រូវវិលត្រឡប់ទៅរកអល់ឡោះសុលឡាចឹងកំថាឡាយបងប្អូនរបស់យើងក៏ត្រឡប់ទៅមុនយើងក៏នឹងត្រឡប់ទៅជួបគាត់ដែរតាមក្រោយចឹងមិនមែនបានន័យថាយើងអមតៈទេមិនបានន័យថាអ្នកនៅរស់ទាំងអស់នឹងអមតៈទេគ្រាន់តែមុននិងក្រោយប៉ុណ្ណោះចឹងនៅពេលដែលយើងនឹកឃើញចឹងវាហាក់ដូចជាយើងមានអារម្មណ៍ថាយើងហាក់ដូចជាឃ្លាតគាត់មករយៈមិនមែនបាយជារៀងរហូតដូចអ្នកខ្លះថាលែងមានថ្ងៃជួបទៀតហើយអ្នកខ្លះសិតនិយាយពាក្យពេចន៍មកមានថាមានន័យថាវាហាក់ដូចជាធ្វើឲ្យបញ្ហានឹងកាន់តែធំប៉ុន្តែនៅពេលដែលយើងយល់ថាគាត់ទៅមុនយើងទៅតាមក្រោយវាដូចជាមានអារម្មណ៍ថាពួកយើងគ្រាន់តែបែកគ្នាដូចអ្នកបែកគ្នារកស៊ីម្នាក់នៅខេត្តម្នាក់នៅខេត្តនេះម្នាក់នៅខេត្តនោះម្នាក់នៅប្រទេសនេះម្នាក់នៅប្រទេសនោះក្រោយមកយើងនឹងជួបគ្នាជាការពិតអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានូតាឡាពួកគាត់នឹងជួបគ្នានៅក្នុងឋានសួគ៌របស់អល់ឡោះសុលឡាយើងជឿជាក់ថាយើងនឹងជួបគ្នានៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានូតាឡាអញ្ចឹងទី2គឺត្រូវសូត្រថាអ៊ីនណាលីឡាហ៊ីវ៉ាអ៊ីនណាអ៊ីឡៃហ៊ីរ៉ាជីអូនហើយក៏បីបន្ថែមដូអាបន្ទាប់ពីនោះដើម្បីយើងទទួលបានពីល្អប្រសើរពីអល់ឡោះសុលឡាថាអល់ឡោះម៉ាជូរនីហ្វីមូស៊ីបាទីវ៉ាអខ្លុហ្វលីខៃរ៉ាមីនហាមានន័យថាអល់ឡោះសុលឡាសូមផ្ដល់ផលបុណ្យដល់ខ្ញុំជាពុះបលារបស់ខ្ញុំនេះហើយសូមអល់ឡោះសុលឡាផ្ដល់ជំនួយឲ្យខ្ញុំល្អប្រសើរជាងអ្វីដែលខ្ញុំបាត់បង់យើងឃើញថានៅពេលដែលយើងជួបប្រទះនៅបលាយើងមានការអត់ធ្មត់យើងសូមដូអានេះអល់ឡោះសុលឡានឹងផ្ដល់ជំនួយឲ្យយើងនៅអ្វីមួយដែលល្អប្រសើរជាងអ្វីដែលយើងបាត់បង់អ៊ុមសាឡាមារ៉ាឌីយ៉ាឡោអានហាពេលដែលប្តីគាត់ស្លាប់គាត់មានការអត់ធ្មត់ហើយគាត់សុំដូអានេះប៉ុន្តែគាត់គិតថាតើមានអ្នកអ៊ីស្លាមណាដែលល្អជាងប្តីរបស់គាត់អ៊ុមសាឡាមាប្តីដែលគាត់ស្លាញ់បំផុតគាត់មិនគិតថាមាននរណាល្អជាងប្តីរបស់គាត់ទេប៉ុន្តែក្រោយមកអាឡោះសូឡាបានផ្ដល់ជំនួយឲ្យគាត់ល្អជាងប្តីរបស់គាត់គឺនប៊ីសាឡាឡោអាឡៃសាឡាមជាអ្នកដណ្ដឹងគាត់យកធ្វើជាភរិយាគេឃើញថានេះជាហ្វាឌីឡាតនៃការអត់ធ្មត់ហើយនៃការសុំដូអានេះហើយនៃការសុំដូអានេះបញ្ហាដែលសញ្ញាតមួយយត់ត្រូវដឹងហើយត្រូវជៀសវាងឲ្យបានដាច់ខាតនៅក្នុងសាសនាឥស្លាមយើងហាមឃាត់
គឺការត្រហូយំយើងឃើញថាការយំនៅពេលដែលបាត់បង់សាច់ញាតិវាជារឿងធម្មតាមនុស្សមានទុកគាត់យំវាជារឿងធម្មតាអ៊ីស្លាមអត់ហាមឃាត់ទេអំពីការយំនៅពេលដែលសាច់ញាតិយើងស្លាប់ប៉ុន្តែអ្វីដែលអ៊ីស្លាមហាមឃាត់គឺយើងធ្វើហួសពីព្រំដែននៃការយំធម្មតាអ្នកខ្លះបង្ហាញពីភាពសោកសៅនៅខ្លាំងពេករហូតយំស្រែកខ្លាំងខ្លាំងអ្នកខ្លះរៀបរាប់ស្លាប់ក្មេងពេកឬក៏អ្នកខ្លះថាសាច់ញាតិគាត់ឪពុកគាត់ឬក៏កូនគាត់មិនទាន់បានរស់ស្រួលផងអាយុទៅប៉ុណ្ណេះស្លាប់ទៅវិញអញ្ចឹងទាំងអស់នេះគឺត្រូវគេហាមឃាត់នៅពេលដែលគាត់យំដោយផ្សារភ្ជាប់ជាមួយនឹងការរៀបរាប់ឬក៏ស្រែកយំខ្លាំងខ្លាំងពោះព្រំដែនរបៀបនេះនៅក្នុងសាសនាអ៊ីស្លាមគឺហាមឃាត់ហើយដូចគ្នាដែរទង្វើផ្សេងផ្សេងដែលមិនបញ្ជាក់ពីការអត់ធ្មត់ដូចជាការហែកមុខហែកមាត់ការកត្រំជើងការកោសក់ការបោចសក់ខ្លួនឯងអីទាំងអស់នេះឬក៏អ្នកខ្លះដេកកត្រំជើងកត្រំអីទាំងអស់នេះសុទ្ធតែជាទង្វើដែលអ៊ីស្លាមហាមឃាត់មានន័យថាយើងជារិះអ៊ីស្លាមចាំបាច់ត្រូវតែការពារខ្លួនអំពីប្រការទាំងអស់នោះព្រោះប្រការទាំងអស់នោះមិនមែនជាមាគ៌ារបស់យើងជារិះអ៊ីស្លាមទេនៅក្នុងអាដេសមួយរ៉ាសូលឡាហ៍បានមានប្រសាសន៍ថាإثنتان في الناس هما بهم كفر الطعن في النسب والنياحة على الميت من يتحبي بركة نكنون منو هاي بيجي تنوى ربنا كافر الطعن في النسب تيموي كيكا ديل بوج ديل دال بوج والنياحة على الميت تيبي كيكا ترهو يوم لو سعصاب لو ميت أسلاب لو ميت أسلاب هاي نكنون دي متير رسول الله عليه الصلاة ليس منا من ضرب الخدود وشق الجيوب ودعا بدعوى الجاهلية មានន័យថាមិនមែនថាត់នៅលើមាគីរបស់យើងទេអ្នកដែលគាត់ហែកមុខហែកមាត់អ្នកដែលគាត់ហែកខោអាវអ្នកដែលគាត់ធ្វើនៅទង្វើដោយទង្វើនៅសម័យកាល Jahiliya ហើយដូច្នេះរាល់ទង្វើដែលបង្ហាញពីការមិនពេញចិត្តចំពោះអ្វីដែល Allah ស្រឡាញ់កត់ត្រាសម្រាប់យើងគឺត្រូវបានហាមឃាត់ជាបុរសញាតរបស់សពជាបុរសញាតរបស់សពតទៅនឹងការប្រកាសដំណឹងមរណភាពរបស់សពយើងឃើញថាបញ្ហានេះគឺយើងក៏បីស្វែងយល់ដែរគឺចែកចែងជា3ប្រភេទការប្រកាសមួយប្រភេទត្រូវបានអនុញ្ញាតទី2ជាប្រកាសមក្រោទី3គឺជាប្រកាសហរមការប្រកាសដែលគេអនុញ្ញាតមានន័យថាប្រកាសធម្មតាជួបគ្នាប្រាប់គ្នាថាសញាតខ្ញុំស្លាប់អញ្ចឹងយើងឃើញថាអាចឲ្យគេជួយសុំទូអាឲ្យឬក៏អ្នកខ្លះដែលគាត់មានពេលអាចមកជួយជីកកបោឬក៏រៀបចំកហ្វាន់ឬក៏ងូតទឹកឬក៏សាឡាតមួយយត់ដើម្បីជួយគ្នាបំពេញទួនាទីរបៀបនេះគឺមិនបញ្ហាទេហើយទីពីរមកក្រោះនៅពេលដែលប្រកាសដោយស្រែកខ្លាំងខ្លាំងអ្នកខ្លះគាត់ប្រកាសពីដំណឹងមរណភាពប៉ុន្តែគួបជាមួយនឹងសម្លេងរបស់គាត់នោះធ្វើឲ្យបញ្ហាហ្នឹងគឺកាន់តែធ្ងន់ធ្ងរឡើងគាត់ស្រែកអញ្ចឹងការប្រកាសក្នុងលក្ខណៈស្រែករបៀបនេះគឺត្រូវបានហាមឃាត់ក្នុងសាសនាអ៊ីស្លាមរបស់យើងត្រូវបានចាត់ទុកថាជាប្រការមក្រោះហើយចំណែកទី3ជាប្រការហារ៉ាមការប្រកាសដោយស្រែកហើយផ្សារភ្ជាប់ជាមួយនឹងការកោតសរសើរឬរៀបរាប់លើកដំកើងមួយយ៉ាងនោះហួសហេតុមានន័យថាលើកមួយយ៉ាងនោះហួសហេតុនៅក្នុងការប្រកាសហ្នឹងឬក៏គាត់ប្រកាសដោយស្រែកខ្លាំងខ្លាំងគួបជាមួយនឹងការពណ៌នាគេឃើញថារៀបរាប់ពីទង្វើរបស់មួយយ៉ាងនោះជួនកាលហួសពីការពិតដែលមួយយ៉ាងនោះមានឡើយនេះការប្រកាសរបៀបនេះគឺត្រូវបានហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងហើយយើងឃើញថាមិនគប្បីប្រកាសហួសហេតុពេកទេប្រសិនបើមានអ្នកប្រកាសយើងគិតថាគេដឹងឮហើយមិនចាំបាច់ទាល់តែយើងប្រកាសទៀតមិនចាំបាច់ទេប្រសិនបើឃើញបងប្អូនយើងប្រកាសគិតថាគេអាចដឹងឮហើយអ្នកខ្លះអាចសុំទូអាឲ្យហើយអ្នកដែលមានលទ្ធភាពចូលរួមសាឡាតគេសាឡាតហើយយើងមិនចាំបាច់ប្រកាសទៀតទេយើងសុំទូអាឲ្យគាត់ហើយវាយើងចង់ផ្ញើសារអំលែកទុកយើងអាចទេឬក៏អាចផ្ញើសារទៅកាន់គ្រូសាមយ័ត
មិនចាំបាច់អ្នកខ្លះតលខ្លួនឯងបានផុសជាសាធារណៈដែរឥឡូវនេះគឺមិនចាំបាច់ធ្វើទេមិនចាំបាច់ធ្វើទេវាជារឿងដែលហួសពីតម្រូវការអ៊ីស្លាមអនុញ្ញាតនៅក្នុងតម្រូវការពិសេសតាមរយៈបណ្ដាញសង្គមនាសម័យកាលបច្ចុប្បន្នប៉ុន្តែយើងមិនត្រូវធ្វើហួសហេតុពេកទេយើងដឹងហើយបើយើងគិតថាមរណភាពរបស់បុគ្គលនឹងមានគេផ្សព្វផ្សាយហើយគេដឹងហើយយើងគ្រាន់តែសុំទូអាឲ្យគាត់ហើយយើងអាចផ្ញើសារអំឡេចទុកទៅកាន់គ្រូសាស្ត្រមិយាទមិនចាំបាច់គ្រប់គ្នាសិតឧទាហរណ៍ថា1000អ្នក10000អ្នកសិតតែផ្សព្វផ្សាយពីដំណឹងមរណភាពនឹងទាំងអស់គណៈពេលដែលមានយើងថាម្នាក់ពីរអ្នកឬ4 10អ្នកផ្សព្វផ្សាយគ្រប់គ្នាគេដឹងហើយប៉ុន្តែម្នាក់ម្នាក់អ្នកខ្លះគាត់ចង់ឲ្យដំណឹងនឹងចេញពីគាត់យើងគិតថានេះគឺជាបញ្ហាលើសពីតម្រូវការហើយស្រាមហាមគាត់កាលណាហួសហេតុរបៀបនេះគឺអ៊ីស្លាមហាមគាត់ចឹងនេះជាអ្វីដែលខ្ញុំចង់ចូលរួមក្នុងនតិដ៏ខ្លីដោយសារពេលវេលាយើងដល់ហើយសូមសង្ខេបខ្លីប៉ុណ្ណឹងអស្សឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុវ៉ាអាឡៃគុំអស្សឡាមវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុអัลហัมឌុលឡាហ៍សូមថ្លែងអំណរគុណចំពោះអស្សមូសាប៊ុនអាហ្មាត់ដែលចូលរួមចែករំលែកនៅចំណេះដឹងតាក់ទងនឹងច្បាប់អ៊ីស្លាមរបស់យើងហើយជាមួយនឹងប្រធានបទការរៀបចំសពក៏ដូចជាសារទៅចំពោះសាច់ញាតិនៃសពខ្ញុំចាប់អារម្មណ៍ចំណុច1ដែលឲ្យដោយសារតែពេលវេលាអស់សូមតែបន្តិចទេចំណុចដែលអត់ធ្មត់គឺជាការពិតវាជាការលំបាកមែនទែនដែលយើងទទួលស្គាល់ទាំងអស់គ្នាថាវាមិនមែនជារឿងធម្មតាវាមិនមែនជារឿងដែលថាងាយស្រួលធ្វើប៉ុណ្ណាទេនៅពេលដែលយើងបាត់បង់មនុស្សជាទីស្រឡាញ់បាត់បង់សាច់ញាតិបាត់បង់កូនចៅបាត់បង់ឪពុកម្ដាយអញ្ចឹងវាជារឿងលំបាកក៏ប៉ុន្តែយើងត្រូវមើលពីការតបស្នងដ៏ធំធេងដ៏ច្រើននៃការអត់ធ្មត់របស់យើងហើយសួរថាមួយទៀតយើងព្យាយាមទប់ថាប្រសិនបើយើងធ្វើយ៉ាងណាក៏ដោយក៏យើងនៅតែមិនអាចខាត់ដំណើរនៃការស្លាប់របស់គាត់នេះបានទេអញ្ចឹងនៅពេលនេះខ្ញុំគិតថាវាជាប្រការខ្លះខ្លះដែលអាចជួយឲ្យយើងពង្រឹងស្មារតីពង្រឹងចិត្តរបស់យើងក្នុងការអត់ធ្មត់ក្នុងការសវត្តនៅអ្វីដែលយើងកំពុងតែជួបប្រទះដល់ហើយការប្រើពាក្យពេចន៍ផ្សេងមួយចំនួនទៀតដូចជាសាស្ត្របានលើកឡើងថាដូចជាលឿនពេកហើយទទួលយកមិនបានទេឬក៏ពាក្យផ្សេងៗដែលស្ដៀងគ្នានេះដែលយើងកំពុងតែដែលសម្រាប់ខ្លួនខ្ញុំខ្ញុំឃើញមានច្រើនមែនទែននៅក្នុងពិសេសនៅក្នុងប្រព័ន្ធទំនាក់ទំនងសង្គមនេះយើងសារឃើញពាក្យដូចនេះបង្ហាញនៅការគេហៅថាការភាពកំសត់ភាពលំបាកភាពវាថាมันអាចទទួលយកបានអីផ្សេងផ្សេងនេះវាអាចថាជាវាជាប្រការមួយដែលនាំឲ្យយើងទៅឈានទៅរកការមិនពេញចិត្តពីអល់ឡោះជាម្ចាស់យើងគួរតែដូចនេះយើងគួរតែជៀសវាងយើងគួរតែប្រុងប្រយ័ត្នក្នុងការសម្ដែងក្នុងការបង្ហាញនៅអ្វីដែលជាទុកលំបាកជាការពិតអត់មាននរណាម្នាក់សប្បាយរីករាយញញឹមនៅពេលដែលយើងបាត់បង់សាច់ញាតិបាត់បង់កូនចៅឬក៏ឪពុកម្ដាយឬក៏អ្នកជាទីស្រឡាញ់របស់យើងទេអាហ្នឹងយើងទទួលស្គាល់ទៅអស់គ្នាក៏ប៉ុន្តែសួរថាតើយើងធ្វើបែបនេះយើងអាចខាត់គាត់បានទេហើយយើងអាចជួយគាត់បានទេមិនអាចទេអញ្ចឹងយើងមានតែទទួលយើងមើលដោយសម្បីតែព្យាករយើងមូហាម៉ាត់សល្លោះសាឡាមលោកក៏ជួបប្រទះនៅរឿងដូចនេះក៏ប៉ុន្តែលោកស្រក់ទឹកភ្នែកនៅពេលដែលលោកស្រក់ទឹកភ្នែកសាហាបាត់អ្នកដែលជុំវិញលោកសួរថាសម្បីតែព្យាករលោកក៏មានគេហៅថាធ្វើដូចនេះដែរលោកថាវាជាអ្វីដែលអល់ឡោះជាម្ចាស់បង្កើតមកថាតែងតែមានចិត្តស្រឡាញ់មានតែចិត្តអាណិតចិត្តនឹកចិត្តស្ដាយនៅអ្វីដែលបានបងក៏ប៉ុន្តែយើងមិនធ្វើនៅអ្វីដែលខុសនឹងច្បាប់របស់អល់ឡោះជាម្ចាស់ដូចជាការស្រែកឬក៏ទ្រហោយំឬក៏ប្រើនៅពាក្យពេចន៍ដែលដូចជានៃប្រឆាំងនឹងការកំណត់របស់អល់ឡោះជាម្ចាស់នោះវាមិនមែនជារឿងល្អឬដែលយើងគប្បីឬក៏យើងដែលកំពុងតែមានបញ្ហានេះត្រូវធ្វើទេព្រោះវាមិនអាចកែខៃអ្វីបានមិនអាចជួយអីបានទេហើយវានាំឲ្យមានគ្រោះថ្នាក់ដល់ក
ោលជំនឿក៏ដូចជាទង្វើល្អរបស់យើងទីផងខ្ញុំឃើញដូចជានៅក្នុងខមមិនក្នុងខមមិនរបស់យើងមានសំណួរច្រើនដែរក៏ប៉ុន្តែដោយសារតែពេលវេលាអានេះនៅម៉ោងខាងខ្ញុំនេះលើស5នាទីហើយអញ្ចឹងយើងអាចឆ្លើយបានប្រមាណសម្រាប់សម្ពុខ្ញុំឃើញដូចជាមាន3 4សំណួរយើងឆ្លើយទាំងអស់ឬក៏ឆ្លើយខ្លះសុំទុកខ្លះឆ្លើយសង្ខេបសង្ខេបខ្លីសម្រាប់គាត់ទាំងអស់ទៅគាត់បានសួរហើយហើយយើងបတ်សំណួរត្រឹមនឹងទៀតហ្មងទៅកុំឲ្យតោះអញ្ចឹងត្រឹមឥឡូវនេះយើងឃើញសំណួរចុងក្រោយគឺសំណួរដូចអាប់របស់ account ឈ្មោះ app love peace ដូចសំណួរចុងក្រោយគេក្រៅពីហ្នឹងដូចជាมันមានសំណួរទេអញ្ចឹងយើងចាប់ដើមពីសំណួរទី1ពី account ដែលមានឈ្មោះថាwanita hi បើសុំទោះបងបើសិនជាអានឈ្មោះមិនច្បាស់អីព្រោះมันមិនជាជំនាញផ្នែកភាសាហ្នឹងទេអញ្ចឹងគាត់បានសួរថាអធិស្ឋានអង្គទួនខ្ញុំចង់ឲ្យទួនសាលេសហើយជាសម្ដៅលោកសាសកូសាលីកូសាលីបិនសាលេសសាលេសឈ្មោះយ៉ាស់របស់គាត់ឈ្មោះពុករបស់គាត់ទេលើកនិយាយអំពីសាផ្ដាំផ្ញើចុងក្រោយដែលតាក់ទងនឹងទ្រព្យសម្បត្តិដែលបានលើកក្នុងឧទាហរណ៍អំបញ្ញមិញតាក់ទងនឹងម្ដាំផ្ញើតែម្ដាំផ្ញើតាក់ទងនឹងទ្រព្យសម្បត្តិរបស់សាសអាចសាសលើកដោយសង្ខេបតាក់ទងនឹងអ្វីដែលគាត់សួរនេះសូមជើញរបស់សាសបិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមខ្ញុំសូមសង្ខេបចាស់ដោយសារថាមើលយើងនិយាយឲ្យពេញរវៃណាស់ហើយមកយើងកាន់តែច្រើនហើយតាក់ទងនឹងម្ដាំផ្ញើទៅទ្រព្យសម្បត្តិនេះគឺវាសិយៈនេះយើងត្រូវជាពីរប្រការទី1គឺកុំបណ្ដាំផ្ញើដែលយើងតែកតុនលុយកាក់នេះទៅអ្នកដែរទទួលមរតកពីយើងឧទាហរណ៍បុគ្គលកម្នាក់គាត់ជាបុគ្គលអញ្ចឹងឪពុកកុំបណ្ដាំផ្ញើថាលុយកាក់ដែលគាត់មានប្រតិភិនេះត្រូវឲ្យទៅអ្នកនេះនេះចង់អ្នកដែលទទួលមរតកអានឹងគេអត់ត្រូវយកអនុវត្តទេទី2មិនត្រូវឲ្យលើសពី1ពី3មានន័យថាលុយដែលចែកមរតករបស់គាត់ក្រោយចំណាយហើយនោះឧទាហរណ៍ថានៅសល់3000ដុល្លារមួយទៀតហ្នឹងណាហើយបណ្ណាំផ្ញើរបស់គាត់ហ្នឹងថាពីគាត់បណ្ណាំផ្ញើថាឲ្យ2000ដុល្លារឲ្យដល់បុគ្គលនេះដល់លោកយមមកបណ្ឌិតមើលវាសន្និសជាមួយទី3នៃលុយដែលគាត់ទៅចែកមរតកអញ្ចឹងមិនអាចឲ្យបានទេអញ្ចឹងបណ្ណាំផ្ញើនោះចាត់ទុកជាមុខភ័ក្រលុះត្រាតែអ្នកដែលចូលរួមទទួលមរតកទាំងអស់នោះជាអ្នកដែលយល់ព្រមអានឹងមិនបានអានេះគឺតាក់ទងនឹងបញ្ហាលុយកាក់តាក់ទងបណ្ណាំផ្ញើពួកយើងត្រូវការពេលវេលាវែងខ្ញុំគិតថាវាពេលវេលាខ្លីខ្ញុំឆ្លើយប៉ុណ្ណេះមិនដឹងថាចំចំណុចអ្នកដែលសួរនឹងគាត់ចំលោកអត់ទេព្រោះតែសារវាសង្ខេបទេបសាឡាអលហំឌូលីឡាអកូលសាសអវ៉ាសាលីយើងមានសំណួរបន្តមកទៀតសង្ឃឹមថាសូមអោយសាសមូសាប៊ិនអះម៉ាត់គាត់ជាអ្នកឆ្លើយសំណួរគាត់មាន2 account ឈ្មោះរីរតនាសាឡាមអូសាសទី1យើងជាអ៊ីស្លាមតើយើងអាចប្រើពាក្យ AIP បានណាហើយសកាត់មកពី Risk in Peace បើសិនជាខ្ញុំមិនច្រឡំទេតើយើងអាចប្រើពាក្យនេះសម្រាប់បងប្អូនមូស្លីមនិងបងប្អូនមិនមែនមូស្លីមបានដែរឬទេអានេះសំណួរទី1ហើយសំណួរទី2ប្រសិនបើមានបងប្អូនមិនមែនមូស្លីមបានស្លាប់ក្នុងនាមយើងជាអ្នកកាន់សាសនាអ៊ីស្លាមតើយើងអាចប្រើប្រាស់ពាក្យអ្វីនិយាយទៅកាន់សាច់ញាតិសាកសពសូមអរគុណសាច់មាន2សំណួរអ
សូមអរគុណតើតើនឹងសំណួរទី1ការប្រាពីIOP អាចថា Rest in Peace មានន័យថាសូមឲ្យបានសម្រាកនៅក្នុងឋានសួគ៌អីឧទាហរណ៍អត់ស្ូវចេះអង់គ្លេសទេបាទអាចតែពាក្យនឹងមកពាក្យនឹងវាឡោអាឡាំបើសិនជាខុសអីសូមអរផងប៉ុន្តែជាទូទៅនៅក្នុងសាសនាឥស្លាមរបស់យើងការប្រាពីនេះគឺអត់ត្រូវបានអនុញ្ញាតទេនិយាយក្នុងបរិបទនៃសាសនាឥស្លាមរបស់យើងព្រោះថានៅក្នុងសាសនាឥស្លាមវាឃើញថាការសុំដុអាគឺយើងក៏បីសុំដុអាអាចសុំដោយផ្ទាល់ពេញឬក៏យើងសរសេរពេញឧទាហរណ៍យើងអាចអត់អាចសុំដុអាថាអល់ឡោះមកភីលាហ៊ូដោយសេអសកាត់កាត់ហ្នឹងហើយយើងថាជាដុអាជាអត្ថន័យដុអានៅក្នុងឥស្លាមមិនចាត់ទុកថាជាដុអាទេអញ្ចឹងបើយើងចង់អល់ឡោះសុំអភ័យទោសឲ្យគាត់ចង់អល់ឡោះសុំឲ្យគាត់ចូលទៅក្នុងឋានសួគ៌គឺយើងក៏បីសុំដុអាឲ្យគាត់គប្បីសុំដុអាឲ្យគាត់អញ្ចឹងគប្បីការសុំដុអាបើយើងសេគឺពេញទី2បើយើងសូត្រសុំគឺយើងសុំយើងសូត្រពេញយើងមិនអាចនិយាយពាក្យកាត់មិនគំថាឡើយជាពាក្យអង់គ្លេសអាយអភីជាពាក្យអារ៉ាប់អសកាត់ក៏អត់ត្រូវបានអនុញ្ញាតដូចគ្នាក្នុងសាសនាឥស្លាមហើយទី2យើងឃើញថាពាក្យនេះជាពាក្យដែលគេប្រើនៅក្នុងសាសនាផ្សេងយើងឃើញថាអាចគេប្រើនៅក្នុងសាសនាផ្សេងឬក៏នៅក្នុងប្រពៃណីទំនៀមទម្លាប់សាសនាផ្សេងហើយយើងជាអ្នកឥស្លាមយើងមានពាក្យពេចន៍ដែលយើងត្រូវប្រើយើងមានទូអាដែលយើងត្រូវសូត្រមានការណែនាំពីនប៊ីសាឡាឡោះអាឡៃសាឡាមតែយើងសាសនានីមួយៗគឺគាត់ប្រើតាមទំនៀមទម្លាប់ពេញនៃសាសនារបស់គាត់តែយើងជាអ្នកឥស្លាមគឺយើងប្រើតាមអ្វីដែលមាននៅក្នុងសាសនាឥស្លាមអ្វីដែលមាននៅក្នុងសាសនាឥស្លាមដូចជាសុំទូអាអាឡោះសាឡាហ្វៃទូឲ្យគាត់អាឡោះមកភីលាហ៊ូឬក៏អាឡោះមកភីលាហាអាឡោះមករ៉ហាំហាឬក៏ទូអាផ្សេងៗទៀតដែលល្អល្អអញ្ចឹងយើងឃើញថាការប្រើពាក្យនេះគឺមិនត្រូវបានអនុញ្ញាតទេចំពោះអ្នកឥស្លាមក៏ដោយចំពោះអ្នកមិនមែនឥស្លាមក៏ដោយមួយយ៉ាត់នោះអត់ត្រូវបានអនុញ្ញាតដូចគ្នាហើយចំពោះមួយយ៉ាត់មិនមែនឥស្លាមនៅក្នុងសាសនាឥស្លាមរបស់យើងច្បាប់ក្នុងសាសនាឥស្លាមអនុញ្ញាតឲ្យសុំដុអាតកតងនឹងបកាឌុនយ៉ាបកាល្អនៅក្នុងឌុនយ៉ាឲ្យគាត់អញ្ចឹងនេះជាអ្វីដែលឥស្លាមអនុញ្ញាតឲ្យសម្រាប់អ្នកមិនមែនឥស្លាមមានន័យថាបកាឌុនយ៉ាសូមឲ្យកូនចៅរបស់គាត់សូមឲ្យសាច់ញាតិរបស់គាត់បានល្អឥស្លាមអនុញ្ញាតឡើងជាបកាឌុនយ៉ាជាបកាឌុនយ៉ាអញ្ចឹងនេះជាបញ្ហាតទៅសំណួរទី1ជាសង្កេតការប្រើពាក្យកាត់អញ្ចឹងកុំថាឡើយជាពាក្យអង់គ្លេសជាពាក្យអារ៉ាប់ក៏អត់ត្រូវបានអនុញ្ញាតដែរនៅក្នុងសាសនាឥស្លាមនៅក្នុងសាសនាឥស្លាមរបស់យើងហើយទី2ចំពោះអ្នកដែលបងប្អូនដែលមិនឥស្លាមក្នុងនាមយើងជាអ្នកឥស្លាមតើយើងអាចប្រើពាក្យអ្វីខ្លះនិយាយទៅកាន់សាច់ញាតិយើងអាចប្រើពាក្យណាក៏បានដែរសំខាន់ជាការរំលែកទុកដល់គាត់ព្រោះគាត់បានបាត់បង់គាត់មានទុកយើងអាចប្រើពាក្យសំខាន់តទៅនឹងគាត់ឲ្យគាត់មានការអត់ធ្មត់ឲ្យគាត់យកចិត្តទុកដាក់ក្នុងការថែសុខភាពដើម្បីមើលថែកូនចៅមើលថែគាត់មានអ្នកនៅក្រៅប្រកបដែលត្រូវការគាត់យើងនិយាយពាក្យលួងលោមគាត់ដើម្បីគាត់មានទឹកចិត្តនៅក្នុងការបន្តជីវិតរបស់គាត់ហើយយើងអាចសុំទូអាអាឡោះសុំឡាហ៊ីដាយាដល់គាត់សូមពីអឡោះសូឡាចងល់បង្ហាញផ្លូវត្រឹមត្រូវឲ្យគាត់ឲ្យគាត់ថត់នៅលើផ្លូវត្រឹមត្រូវយើងអាចសូមទូអាបានពាក្យផ្សេងផ្សេងយើងឃើញថាពាក្យផ្សេងផ្សេងយើងអាចនិយាយទៅកាន់គាត់ពាក្យណាក៏យើងអាចនិយាយបានដែរពាក្យល្អល្អក្រៅពីពាក្យដែលតកតងនឹងផលនឹងអាខិរ័តមានន័យថាតកតងនឹងផលអាខិរ័តមានតែទូអាឲ្យអឡោះសូឡាហ៊ីដាយាឲ្យទេបើយើងអាចទូអាឲ្យបានក្រៅពីនោះគឺនៅក្នុងសាសនាឥស្លាមអនុញ្ញាតឲ្យយើងសូមទូអាហើយអ្នកមែនឥស្លាមគឺអនុញ្ញាតប៉ុន្តែអនុញ្ញាតឲ្យសុំទូអាបកាល្អឲ្យគាត់នៅក្នុង
នៅក្នុងទុនយាអញ្ចឹងពាក្យចំណាយពាក្យអំឡែកទុកគឺឃើញថាដូចបីមិនអត់បញ្ហាទេយើងលួងលោមគាត់ហើយយើងជួយគាត់ជាថវិកាក៏មិនបញ្ហាដែរដើម្បីអំឡែកទុកបើឃើញថាគាត់មានកង្វះខាតគាត់មានគ្រួសារដែលត្រូវមើលថែអញ្ចឹងយើងលើកទឹកចិត្តគាត់លើបញ្ហាហ្នឹងដើម្បីគាត់នៅជាបង្អែករឹងមាំសម្រាប់កូនចៅរបស់គាត់សម្រាប់អ្នកដែលនៅក្រៅប្រកបរបស់គាត់សូមអរគុណAlhamdulillah សូមគោរពអរគុណឧស្សាហ៍ចំពោះចម្លើយដែលឧស្សាហ៍បានចូលរួមឆ្លើយនៅសំណួររបស់បងប្អូនយើងហើយសំណួរចុងក្រោយមើលទៅខ្លួនឯងហើយខ្ញុំអ្នកចូលរួមឆ្លើយហើយសង្ឃឹមថាបើសិនជាមានចំណុចខ្វះខាតឧស្សាហ៍ទាំងពីរចូលអញ្ជើញឧស្សាហ៍ទាំងពីរសូមឧស្សាហ៍ទាំងពីរចូលរួមជួយបន្ថែមផងសំណួរពីបងប្អូនយើងដែលគាត់មាន account ឈ្មោះ Happy Love Peace គាត់បានសួរថាតើរបៀបកាន់ទុករបស់ប្រពន្ធតែគាត់សេះដូចជាមានសង្យោគបើតាមខ្ញុំកាត់ថាពោះយើងកំពុងតែនិយាយរឿងកាន់ទុកប្តីប្រពន្ធមិនមែនប្រពន្ធទេពោះសេះដូចគាត់នេះបើតាមខ្ញុំអានថាជាប្រពន្ធហើយចំពោះប្តីនោះដូចម្តេចខ្លះសូមទួនបញ្ជាក់អញ្ចឹងយើងកាត់ថាប្រពន្ធទៅចុះមិនមែនប្រពន្ធទេគេថាប្រសិនបើប្តីគាត់ស្លាប់តើប្រពន្ធនោះត្រូវកាន់ទុកយ៉ាងដូចម្តេចខ្លះអ្វីដែលខ្ញុំបានអានហើយនៅចាំខ្លះខ្លះគឺទៅពេលដែលស្វាមីស្លាប់ស្ត្រីត្រូវស្នាក់នៅផ្ទះនោះកាន់ទុកស្នាក់នៅផ្ទះនោះរយៈពេល4ខែ10ថ្ងៃផ្ទះរបស់ស្វាមីប្រសិនបើផ្ទះនោះគាត់អាចនៅបានដោយមិនមានបញ្ហាសន្តិសុខឬក៏មិនមានបញ្ហាអីដែលគាត់មិនអាចធ្វើឲ្យគាត់មិនអាចនៅបានទេគឺគាត់ត្រូវកាន់ទុកនៅផ្ទះរបស់ស្វាមីនោះនេះចំណុចទី1ហើយចំណុចទី2ក្នុងការស្នាក់នៅនោះទៀតគឺគាត់មិនត្រូវប្រើគ្រឿងអលង្ការមិនត្រូវប្រើគ្រឿងក្រអូបឬក៏មិនត្រូវតុបតែងខ្លួននោះទេគឺប្រើសម្លៀកបំពាក់ធម្មតាគេថាមិនឆាតឆាយមិនហើយមិនមានការតុបតែងខ្លួនឲ្យវាស្អាតឲ្យវានេះទេនេះវាអ្វីដែលខ្ញុំចូលរួមដោយសង្ខេបគឺមានប៉ុណ្ណឹងគេថាគាត់នៅផ្ទះស្វាមីប្រសិនបើផ្ទះនោះជាផ្ទះកម្មសិទ្ធិរបស់ស្វាមីគាត់ហើយគាត់អាចនៅបានដោយមិនមានបញ្ហាតែថាផកប៉ះពាល់ដល់សិនដល់សុខភាពរបស់គាត់ឬក៏មិនមែនជាផ្ទះរបស់ស្វាមីទេត្រូវផ្ទះជួលឬក៏អីត្រូវគេឲ្យរើចេញឬអីអញ្ចឹងទៅអាហ្នឹងករណីហ្នឹងគាត់អាចអត់អាចនៅបានទេតែប្រសិនបើគាត់អាចនៅបានគឺគាត់នៅរហូតដល់ផុតរយៈពេលនៃការកាន់ទុកហើយមួយទៀតគឺក្នុងការស្នាក់នៅនោះគឺគាត់មិនត្រូវតបតែងយើងនិយាយជារួមទៅថាមិនត្រូវតបតែងខ្លួនឲ្យស្អាតឲ្យស្រស់ស្អាតនោះទេជាលក្ខណៈកាន់ទុកបង្ហាញពីទុកព្រួយរបស់យើងមិនដែលថាទៅលាប make up ឬក៏អីទេអាហ្នឹងវាអាចឧស្សាហ៍ទាំងពីរជួយចូលរួមបន្ថែមព្រោះអ្វីដែលខ្ញុំនៅចាំមានតែប៉ុណ្្នឹងទេសូមជ័យសិទ្ធិបិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមសូមបន្ថែមនៅលើអ្វីដែលស្មាតបានលើកឡើងអំពីស្ត្រីដែលប្តីស្លាប់ត្រូវកាន់ទុកគឺចង់សំដៅទៅលើថាគាត់អត់ទាន់មានច្បាប់អត់ទាន់អនុញ្ញាតឬក៏មានវោសាមួយទេនិយាយខ្លីចាស់មានន័យថាគាត់ត្រូវតែបង្ហាញពីមនុស្សចេតនារបស់ប្រិយប្រពន្ធដែលច្បាប់បានកំណត់គឺ4ខែ10ថ្ងៃ4ខែ10ថ្ងៃទោះបីជាគាត់វ័យចំណាស់ក៏ដោយនៅខុសពីស្ត្រីប្តីលែងតែគ្នាកាលណាប្តីលែងស្ត្រីដែលប្តីលែងនេះគឺការកាន់ទុំរបស់គាត់នៅក្មេងគេហៅថានៅរយៈពេលគាត់នៅមានឈាមរដូវគឺកំណត់យកការ3ដងនៃការជ្រះស្អាតមាននេះក្នុងឡុងពេលដល់ទុំ3ខែជាងតិចមួយគឺគាត់ខ្វះលើកបន្តិចតួចតែល ਾਇ ចំពោះស្ត្រីប្រៃស្លាប់គឺត្រូវការកាន់ទុំរបស់គាត់នៅរយៈពេល4ខែ10ថ្ងៃលើអញ្ចឹងវាថាតបតែងខ្លួនមិនមែនដោយស្ថាប័នណាដែលឡើងនេះគឺចង់សំដៅថាស្ត្រីគាត់ត្រូវសម្អាតខ្លួនគាត់ហើយជាសម្អាតប៉ុន្តែគំនិតតែក្នុងនេះចង់បាត់ខ្លួនអានេះគេហាម
នៃគេហៅដោយសារវាអត់ទាន់ដល់ពេលប៉ុណ្្នឹងទេអានេះតកតូនបញ្ហាការកាន់ទុករបស់ស្ត្រីដែរប្តីស្លាប់បិសរៈអល់ហាំឌូលីឡាសូមថ្លែងអរគុណលោកសាស្ត្រតាមពិតទៅយើងនៅមានសំណួរខ្លះទៀតក៏ប៉ុន្តែដោយសារតែពេលវេលាហួសហើយយើងក៏សូមមកអោបសូមខន្តីអភ័យទោសចំពោះបងប្អូនដែលចំណាយពេលវេលាក្នុងការតាមដានស្ដាប់និងទស្សនាកម្មវិធីរបស់យើងហើយសង្ឃឹមថាយើងនឹងមានឱកាសបានជួបគ្នានៅពេលខាងមុខឆាប់ឆាប់ទៀតអ៊ីនសាអល់ឡោះហើយវិធានបទរបស់យើងនៅតែបន្តមិនទាន់ចប់នៅឡើយទេការរៀបចំសពតាមស្រោឲ្យស្របទៅតាមច្បាប់នៃសាសនាឥស្លាមរបស់យើងហើយយើងនឹងបន្តនៅពេលខាងមុខទៀតចំពោះប្រធានបទរបស់យើងនេះមកដល់ទីបញ្ចប់នៃកម្មវិធីរបស់យើងខ្ញុំសូមបួងសួងសូមដល់អព្ភអល់ឡោះជាម្ចាស់សូមអល់ឡោះប្រទានពរជ័យដល់ពួកយើងខ្ញុំទាំងអស់គ្នាដែលជានិច្ចរៀបចំកម្មវិធីក៏ដូចជាបងប្អូនទាំងអស់គ្នាហើយឲ្យបានទទួលបាននូវសុវត្ថិភាពនិងរស់នៅប្រកបដោយគេថាសុខសប្បាយទាំងអស់គ្នាហើយជៀសផុតពីជំងឺលង្កាត់និងគ្រោះថ្នាក់ផ្សេងៗអល់ឡោះហ៊ុមអាមីនហើយក៏សូមគោរពថ្លែងអំណរគុណចំពោះសាស្ត្រទាំងពីរដែលចំណាយពេលវេលាក្នុងការចូលរួមចែករំលែកចំណេះដឹងទាក់ទងនឹងច្បាប់នៃសាសនាឥស្លាមរបស់យើងហើយក៏មិនភ្លេចសូមថ្លែងអំណរគុណចំពោះសាស្ត្ររំលីប៊ិនមូហាំម៉ាត់ដែលជាយើងអាចនិយាយថាជាបុគ្គលសំខាន់ឯព្រឹត្តិការណ៍របស់យើងគាត់នៅពីក្រោយឆាកតែគាត់ចូលរួមជួយសម្រួលមែនតើដើម្បីឲ្យកម្មវិធីរបស់យើងនេះបានដំណើរការទៅហើយក៏សូមថ្លែងអំណរគុណហើយក៏សូមអភ័យទោសប្រសិនបើមានចំណុចខ្វះខាតឬក៏មិនសមរម្យកន្លែងណាក៏សូមបងប្អូនមេត្តាយោគយល់ហើយផ្ដល់ជាមតិដើម្បីស្ថាបនាហើយយើងក៏សូមបញ្ជាក់ឡើងវិញថានេះវាជាការចែករំលែកចំណេះដឹងដែលពួកយើងទាំងអស់គ្នាបានទទួលបានអំពីការរៀនសូត្ររបស់យើងអាចថាមានចំណុចខ្វះខាតខ្លះហើយវាមិនមែនជាការកំណត់ច្បាប់ថាត្រូវតែអនុវត្តតាមទេបងប្អូនមានសិទ្ធិពេញលេញក្នុងការស្រាវជ្រាវក្នុងការសួរដេញដោលធ្វើយ៉ាងណាដើម្បីឲ្យយើងទទួលបាននូវចំណេះដឹងពិតប្រាកដព្រោះថាគ្រប់គ្នាសត្វតែអ្នករៀនសត្វតែអ្នកទទួលបានចំណេះដឹងអញ្ចឹងយើងយកចំណេះដឹងហ្នឹងមកពិភាក្សាគ្នាវាជារឿងមួយល្អដើម្បីយើងទទួលបាននូវចំណេះដឹងពិតនៅពេលនេះយើងនឹងទទួលបានជោគជ័យទាំងអស់គ្នាអញ្ចឹងវាជាចំណុចសំខាន់ដែលយើងចង់បញ្ជាក់នៅពេលនេះគឺវាអ្វីដែលយើងលើកឡើងវាជាការចែករំលែកនៃច្បាប់មិនមែនជាការកំណត់ច្បាប់ថឹងត្រូវតែខ្ញុំពួកខ្ញុំថាដូចនេះហើយអ្នកដែលស្ដាប់ទាំងអស់ចាំបាច់ត្រូវតែតាមពួកខ្ញុំគឺมันមានន័យបែបនេះទេគឺមានន័យត្រឹមតែជាការចែករំលែកដែលអ្វីដែលយើងយល់ថាវាជារឿងត្រឹមត្រូវស្របទៅនឹងច្បាប់តែវាអាចថាអ្វីដែលយើងយល់វាខុសដែរព្រោះចំណេះដឹងរបស់មនុស្សយើងម្នាក់ៗមានកំណត់អញ្ចឹងវាជាការលើកទឹកចិត្តសម្រាប់បងប្អូនទាំងអស់គ្នាដែលអ្នកស្ដាប់កំពុងតែស្ដាប់ទស្សនានៅពេលនេះនិងបងប្អូនទស្សនានៅពេលក្រោយៗទៀតអាចយកធ្វើការពិចារណាយកទៅធ្វើការស្រាវជ្រាវរកប្រភពបន្ថែមទៀតដើម្បីបញ្ជាក់នៅអ្វីដែលយើងខ្ញុំទាំងអស់គ្នាបានលើកឡើងថាប្រសិនបើត្រូវអល់ហាំឌូលីឡាហើយប្រសិនបើមិនត្រូវវាចំណុចវាមានចំណុចខ្វះខាតប្រងណាសង្ឃឹមថាបងប្អូនមានការយោគយល់ហើយជួយកែតម្រូវដើម្បីយើងទទួលបាននៅចំណេះដឹងទាំងអស់គ្នាអញ្ចឹងមកដល់ពេលនេះយើងក៏សូមបញ្ចប់កម្មវិធីរបស់យើងតែត្រឹមនេះដោយយើងសូត្រទូអាខីតាមុលមជលិសសុបហានកឡោះមវ៉ាបិហាំឌីកាអាស្ហាដអលឡាអ៊ីឡាហ៍អ៊ីឡាអន្តអស្តាហ្វូរូកាវ៉អតូប៊ូអ៊ីឡៃ